សូមនមស្ការចំពោះព្រះចិនស្រីដ៏បរិសុទ្ធដែលផ្ដល់នៅសេចក្តីបរិសុទ្ធដល់ជនមិនបរិសុទ្ធទាំងឡាយផងចំពោះព្រះធម៌ផងចំពោះព្រះសង្ឃផងដោយសិរសាគឺត្បូងអស់កាលមិនដាច់សំប្រគិនពោចំពោះព្រះដំចរិយវិរិយោមហាហុំសធាដែលភិក្ខុសានពិសិដ្ឋពេកសមណៈថ្នាក់បណ្ឌិតក្រៅប្រទេសអូស្ត្រាលីនៃសាកលវិទ្យាល័យ Caltech និងប្រគិនពោចំពោះព្រះមហាកឹងមហាសំណាងនិងចម្រើនពោអាយដាមតែឡូរិនប្រធានក្រុមប្រឹក្សាភិបាលនៃសាកលវិទ្យាល័យ Western និងលោកជំទាវកែវកន្ធាលោកបណ្ឌិតគៀងរតនាសាកលវិទ្យាល័យធិការនៃសាកលវិទ្យាល័យ Western និងសូមចម្រើនពរចំពោះនិស្សិតនៃសាកលវិទ្យាល័យ Western ទាំងពីរប្រភេទក្នុងឱកាសថ្ងៃនេះពេលនេះជាមង្គលសួស្តីមួយសម្រាប់យើងទាំងអស់គ្នារួមទាំងបព្វជិតទាំងព្រះសង្ឃទាំងញោមញាតិជាក្រហមនិងនិស្សិតនៃសាកលវិទ្យាល័យ Western ទាំងពីរប្រភេទនេះក្នុងថ្ងៃនេះយើងទាំងអស់គ្នាជាមិត្តរួម3យ៉ាងមិត្តទី1គឺមិត្តរួមជាតិយើងជាមនុស្សជាខេមរៈបុត្រជាកម្ពុជាបុត្រជាខ្មែររស់នៅលើទឹកដីប្រជាអាណាចក្រកម្ពុជានេះគេហៅរួមជាតិពាក្យថារួមជាតិនេះយើងមិនដែលបាននឹកឃើញទេយើងស្មានតែយើងទាំងអស់គ្នានេះជាមនុស្សជាជាតិទីតីផ្សេងពីគ្នាដែលយើងខ្វះបញ្ញាបើយើងមានបញ្ញាវែងឆ្ងាយបញ្ញារបស់យើងអាចឆ្លុះបញ្ចាំងថាយើងទាំងអស់គ្នានៅលើទឹកដីកម្ពុជាមានឈាមជឿតែមួយទេចាស់ពីបុរាណលោកពោលថាយើងនឹងតងសុខជាមួយគ្នាភាសាបុរាណនោះនិយាយតងសុខគឺមនុស្សដែលបដិសន្ធិនៅក្នុងពោះក្នុងគឿម្ដាយគឺនៅអាស្រ័យនៅក្នុងសុខហើយយើងទាំងអស់គ្នានេះសុខជាមួយគ្នាតងសុខជាមួយគ្នាអានឹងបានន័យថាពូជពងវង្សាជាមួយគ្នាអត់មានអ្នកឆ្ងាយទេប៉ុន្តែក្រណយូរទៅជាតិរបស់មនុស្សចេះតែរីកចម្រើនឡើងទៅវាឃ្លាតគ្នានៅឆ្ងាយពីគ្នានៅតាមខេត្តតាមក្រុងរាជធានីហើយយើងហៅគ្នាថាអ្នកភ្នំពេញអ្នកតាកែវអ្នកខេត្តកណ្ដាលកំពង់ឆ្នាំងពោធិ៍សាត់และជាទីអានឹងគេហៅថាសម្មតិសច្ចៈគ្រាន់តែយើងសន្មតសម្គាល់ថាអ្នកនេះមកពីខេត្តនេះខេត្តនោះប៉ុណ្ណឹងទេតែបបរមត្តសច្ចៈគឺខេមរៈបុត្រខ្មែរពូជពងវង្សាយើងទាំងអស់គ្នាអត់មានដាច់គ្នារយៈគ្នាទេនឹងលោកប្រាប់ថាមិត្តរួមជាតិហ្នឹងបើសិនណាយើងមានបញ្ញាឆ្លោះបញ្ចាំងយ៉ាងនេះយើងគិតថាយើងជាញាតិសន្តានរបស់យើងពងសាលោហិតទាំងអស់គ្នាយើងមានភក្តីភាពស្រឡាញ់គ្នាយ៉ាងជិតស្និទ្ធជាទីបំផុតតែយើងខ្វះបញ្ញាទៅចាបែងចែកនេះនោះទៅអត់មែនទេណាឈាមជឿជាមួយគ្នាក្រាន់តែមានខ្លះក៏សប្តាហ៍ថ្ងៃវាមិនសូវមានខ្មែរសតរបស់ចានតកាត់ជាពិសេសគឺចិនទោះបីជាកាត់អីក៏ឈាមខ្មែរដែរអានឹងត្រូវដឹងចឹងទាំងអស់គ្នាថ្ងៃនេះជាឱកាសមួយដែលត្រូវបំភ្លឺដល់និស្សិតក្នុងសាកលវិទ្យាល័យ Western នឹងប្រនឹងជាអនាគតទំពាំងស្នងឫស្សីហើយដូចជាបណ្ដោះបញ្ញាឲ្យទាំងអស់គ្នាបានយល់ពីមិត្តរួម3យ៉ាងហ្នឹងឥឡូវនិយាយពីមិត្តរួមជាតិប៉ុណ្ណឹងចាស់សំខេបខ្លីប៉ុណ្ណឹងចា
ទីពីរមិត្តរួមសាសនាយើងក៏ជ្រោកក្រមមកលុបពុទ្ធសាសនាដូចគ្នាកើតឡើងបើកភ្នែកដឹងឡើងស្គាល់ពុទ្ធសាសនាជាដូនជាតាម៉ែឪតែងនាំទៅប្រពកម្មវិធីបុណ្យតាមបែបពុទ្ធសាសនាហ្នឹងនឹងហៅរួមសាសនាហ្នឹងទី3រួមទុកយើងទាំងអស់គ្នាកើតចាស់ឈឺស្លាប់ដូចគ្នាអត់មានណាមួយជារួចទេតែកើតឲ្យចាស់ឲ្យឈឺឲ្យស្លាប់ដូចជាគ្នានឹងរួម3យ៉ាងហ្នឹងដែលខ្ញុំកណាអាត្មាលើកអំពីមិត្តរួម3យ៉ាងចង់បញ្ជាក់ឲ្យយើងមានវិសាសៈស្និទ្ធស្នាលស្រឡាញ់គ្នារាប់អានគ្នាជួយសង្គ្រោះគ្នាទៅតាមលទ្ធភាពដែលយើងអាចធ្វើទៅបានព្រោះជីវិតយើងសត្វលោកទាំងអស់កើតមកនៅក្រោមឥទ្ធិពលរបស់ការចាស់ឈឺស្លាប់នៅឯងជាទុក្ខធំបំផុតសម្រាប់គ្របសម្គាល់លើជីវិតរបស់សត្វលោកទាំងអស់អាស្រ័យនឹងបានជាព្រះសម្មាសម្ពុទ្ធលោកឃើញសេចក្តីទុក្ខជីវិតរបស់មនុស្សនៅក្រោមឥទ្ធិពលសេចក្តីទុក្ខបានលោកខំកសាងដើម្បីត្រាស់ដឹងជាពុទ្ធស្វែងរកផ្លូវណាមេគាណាដើម្បីយកមកឲ្យមនុស្សធ្វើដំណើរតាមផ្លូវដើម្បីរំដោះខ្លួនចេញពីទុក្ខណានេះវត្ថុបំណងរបស់ពុទ្ធគឺសេចក្តីទុក្ខនេះជាសេចក្តីលំបាកមួយដ៏ក្រៃលែងសម្រាប់ជីវិតមនុស្សហ្នឹងនឹងសេចក្តីផ្ដើមបណ្ដឹងចោលក៏ដាស់ថាយើងមិត្តរួមជាតិរួមសាសរួមទុក្ខទាំងអស់គ្នាហ្នឹងអាត្មាភាពមានសំណាងណាថ្ងៃនេះបានលោកនាយកនៃសាកលវិទ្យាល័យបាននិមន្តមកនៅបានឲ្យមកជួបស្គាល់សាច់ឈាមញាតិទៅវងពងសានៅក្នុងការហ្នឹងតាមពេលអាត្មាអ្នកព្រៃទេខេត្តសៀមរាបអ្នកព្រៃទេប៉ុន្តែអាត្មាគិតថាអ្នកក្រុងក៏ជាញាតិរបស់អាត្មាដែរជាឈាមជាសន្តានរបស់អាត្មាដែរនៅតែគិតថាចឹងឯងបើធម្មតាអ្នកស្រែមិនសូវហ៊ានចិត្តអ្នកក្រុងអ្នកខ្លាចទេមិនរាប់អានបើចិត្តនៅតែគិតថាហ្នឹងញាតិរបស់អញឈាមជឿរបស់អញយ៉ាងហ្នឹងណាប៉ុន្តែនៅតែកោតក្រែងរឯងអ្នកក្រុងកាលគេមិនបានគិតថាញាតិគេមានចូលរឿងមួយអត់ល្អហើយតែថ្ងៃនេះប្រាប់ទាំងអស់គ្នាអញ្ចឹងសាច់ឈាមញាតិយើងគាត់ថាយើងនៅឆ្ងាយណាស់ទេត្រូវសំខាន់បើយើងមានបញ្ញាយើងមើលឃើញអញ្ចឹងតែអត់បញ្ញាមើលមិនឃើញតែអ្នកដទៃហើយថ្ងៃនេះសូមបញ្ជាក់ប្រាប់បើអ្នកទាំងអស់គ្នាបានយល់នឹងអាចទៅផ្សព្វផ្សាយប្រាប់ដល់មិត្តភ័ក្តិទាំងឡាយដែលកាន់តែបានចេះដឹងតទៅទៀតស្រឡាញ់រាប់អានគ្នាថ្ងៃនេះជាទិវាមួយដ៏សំខាន់បំផុតសម្រាប់សាកលវិទ្យាល័យ Western ហ្នឹងសំខាន់យ៉ាងម៉េចក្នុងមង្គលទាំង38ព្រះសម្មាសម្ពុទ្ធលោកសម្ដែងមានមង្គល4ទី1សេចក្តីអត់ធន់នឹងការងារដ៏ធ្ងន់លំបាកហើយនឹងពាក្យសម្ដីរឿងរ៉ាវពីអ្នកដទៃដែលគេបៀតបៀនប៉ះទង្គិចមកឲ្យយើងមានសេចក្តីក្តៅក្រហាយផ្លូវចិត្តយើងមិនតបតយើងមិនទម្លាក់ការងារនឹងចោលទេតស៊ូអត់ធន់ដោយអ្នកទាំងឡាយរាល់គ្នាមកទទួលការសិក្សារៀនសូត្រសេចក្តីអត់ធន់តស៊ូហើយជិត20ឆ្នាំត្រឹមបានទទួលលទ្ធផលចំណេះវិជ្ជាចេះដឹងយកទៅប្រើការបានហ្នឹងមិនមែនស្រួលទេបងតស៊ូអត់ធន់បើមិនអត់ធន់រត់ចោលសាលាហើយមិនទាំងអស់គ្នានេះអត់ធន់ហើយភាសាបាលីថាខន្តីណាថាសេចក្តីអត់ធន់ហ្នឹងមួយកិច្ចការអីទាំងអស់តែអត់ធន់បានសម្រេចជោគជ័យទាំងអស់ដល់ត្រូវទាំងអស់ទី2ភាវៈខ្លួនជាបុគ្គលដែលគេទូនមានប្រដៅបានដោយងាយមួយជាខ្លួនជាបណ្ឌិតមានបញ្ញាកាលណាមានកល្យាណមិត្តអ្នកប្រាជ្ញបណ្ឌិតប្រាប់កិច្ចការអីឃើញយើងធ្វើខុសប្រាប់ថានឹងវាមិនល្អអ្វីដែលល្អគេប្រាប់ថាល្អយើងទទួលយកបានមិនមានអស្មិមេនះរឹងត្អឹងហ្នឹងអានេះគេថាភាវៈជាបុគ្គលដែលគេទូលមានផ្ដោតបានដោយងាយមួយកម្រណាបងមនុស្សជាទូទៅច្រើនតែមានអស្មិមានអ្នកប្រកាន់រឹងត្អឹងហ្នឹង
បើចេះដឹងមានបញ្ញាខ្ពស់មានសមត្ថភាពកាន់តែអាស្រ័យម្នាក់ទៅទៀតហើយអញចេះជាងឯងអញក្រិនបើជាងឯងអត់ទៅស្ដាប់អាណាទេហ្នឹងពុទ្ធលោកសំដែងជារឿងមួយកម្របើបុគ្គលណាមានធ្វើអាស្មិម្នាក់ក្នុងខ្លួនអត់បានចម្រើនលូតលាស់ទេបាត់មិត្តបាត់សម្លាញ់អីទាំងអស់បានថាភាវៈជាបុគ្គលដែលគេបដៅបានដោយងាយមួយហ្នឹងវាអាស្មិម្នាក់នេះចិនគេថាមនុស្សទឹកតែពេញពេញចិនគេថាគេខ្លាចអាទឹកតែពេញពេញណាទឹកតែវាពេញពេញតែយើងយកទឹកតែទៅចាក់ក្រោយទេវាអត់នៅទេពេញវាអត់ទទួលយកពាក្យណែនាំណានេះភាសាចិនគេនិយាយងាយថាអូគេខ្លាចណាស់អាមនុស្សទឹកតែពេញពេញពុទ្ធសាសនាថាមនុស្សអាស្មិម្នាក់រឹងត្អឹងមិនទទួលស្ដាប់អវាទទូលមានណែនាំណាទេអានឹងទី2នឹងថាខ្លួនជាបុគ្គលដែលគេទូលមានប្រដៅបានងាយដោយងាយមួយមកអានឹង3កិរិយាបានជួបបានឃើញបានប្រទះនឹងសាមណៈមួយថ្ងៃនេះទាំងអស់គ្នាជួបសាមណៈឲ្យអ្នកបួសប្រការណាជួបនឹងសាមណៈតែងតែផ្ដល់ឱវាទអីដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងហើយដែលមិនដែលដឹងនោះប្រាប់អ្នកទាំងអស់គ្នាតែពុទ្ធលោកសម្ដែងប្រាប់តែចាចាទី3ទី4មកចាំទី4ធម្មសាកឆាការសាកសួរគ្នាទៅវិញទៅមកនៅធ្វើតាមកាលមួយនេះក្នុងឱកាសជួបជុំមកយើងឆ្ងល់វាអីសួរនេះបាននឹងពុទ្ធលោកសំដែងប្រាប់ហេតុដែលនាំឲ្យកើតស្ដីសុខសួស្ដីចម្រើនបញ្ញាលូតលាស់ដល់មនុស្សទាំងអស់ហ្នឹងប្រកបដោយលក្ខណៈ4ហ្នឹងមែនពុទ្ធលោកប្រាប់បើញោមញាតិពុទ្ធនិស្សិតអត់ដែលដឹងទេដឹងថាពុទ្ធលោកប្រាប់ទេអត់ដឹងទេកាន់ពុទ្ធសាសនាបើអត់ដឹងសោះនេះកិរិយាដែលជួបនេះមង្គលសួស្ដីសម្រាប់យើងទាំងអស់គ្នាហើយបានចេះបានដឹងទទួលយកបញ្ញាថ្មីអ្វីដែលយើងមិនធ្លាប់ដឹងមកនោះហើយប្រធានបទធំដែលត្រូវពិភាក្សាគ្នាក្នុងថ្ងៃនេះគឺអំពីស្អីតែនិយាយមួយណាមុនដំបូងទាំងអស់ហ្នឹងទិវានៃសេចក្តីស្រឡាញ់ភាសាអង់គ្លេសមិនដឹងថាម៉េចទេអត់ចេះទេព្រោះនៅស្រុកស្រែមិនអ្នកក្រុងទេដឹងថាអត្តន័យខ្មែរថាទិវានៃក្តីស្រឡាញ់កើតឡើងគឺនៅថ្ងៃទី14ខែកុម្ភៈមិញហ្នឹងបានឲ្យព្រះមហាសំណាងលោកអានអត្តបទអត្តន័យប្រវត្តិដើមហេតុអ្វីបានវាមានទិវានៃក្តីស្រឡាញ់ទី14កុម្ភៈចឹងពុទ្ធសាសនាធ្វើឲ្យលោកឲ្យស្រាវជ្រាវរកឫសគល់រកហេតុផលប្រអ្វីទាំងអស់ដែលកើតឡើងនៅលើសកលលោកសតប្រកបដោយហេតុផលមិនបានឲ្យលោកអានប្រវត្តិមិនឲ្យស្ដាប់កម្មវិធីរបៀបវិរៈនេះកម្មវិធីបន់នេះកើតឡើងនៅលើទឹកដីអឺរ៉ុបអញ្ចឹងហើយនៅប្រទេសអឺរ៉ុបអ៊ីតាលីអឺរ៉ុបមិនកើតឡើងនៅអាស៊ីអគ្គិសនីយ៉ាងហ្នឹងទេពិធីបន់នេះប្រវត្តិដើមកើតនៅអឺរ៉ុបលោកអានស្ដាប់តាមពេទ្យពួកនិស្សិតអស់ក៏បានដឹងប្រវត្តិទិវានៃក្តីស្រឡាញ់ហ្នឹងហើយអានឹងវាហូរចូលមកទឹកដីអាស៊ីអគ្គិសនីយ៉ាងនេះជាពិសេសកម្ពុជាយ៉ាងនេះមិនមែនជារឿងរ៉ាវដែលប្រតិការដែលកើតឡើងនៅទឹកដីកម្ពុជាយ៉ាងទេនេះទិវានៃក្តីស្រឡាញ់វាទិវានៃសេចក្តីស្រឡាញ់នេះពុបហេតុដែលកើតឡើងលោកអានឲ្យស្ដាប់សារៈសំខាន់ណាទី1វាកើតពីស្អីជាដំណើរតមកហ្នឹងគឺគេបញ្ជាក់ជាថ្ងៃដែលត្រូវបញ្ចេញនៅទឹកចិត្តដែលមានភក្តីភាពស្រឡាញ់ទៅលើមនុស្សទាំងអស់ដែលមានគុណឧបការៈមកលើខ្លួនផ្ដល់ផលដល់ប្រយោជន៍ឲ្យខ្លួនដូចជាលោកឪពុកអ្នកម្ដាយជាដើមឬក៏គ្រូបាអាចារ្យឬក៏លោកជាអ្នកប្រាជ្ញបណ្ឌិតដែលលោកបានធ្វើអ្វីដែលជាល្អទុកឲ្យយើងនឹងទទួលយកចំណេះចេះដឹងពីលោកហ្នឹងអានឹងជាបុគ្គលដែលស្រឡាញ់គេហៅកល្យាណមិត្តមិត្តដ៏ល្អរបស់យើងដែលយើងគួរតែស្រឡាញ់គួរតែនឹករលឹកដល់លោកអានេះទិវានឹងកើតឡើងពុបហេតុរឿងរ៉ាវមានហើយពុទ្ធសាសនាក៏ដូចគ្នាដែរ
ក្នុងធម៌វិន័យរបស់ពុទ្ធសាសនាមានវិន័យបញ្ញត្តិរឿងអីមួយសិតតែមានបុគ្គលជាតួយ៉ាងហើយថាភិក្ខុនៅលោកបានប្រព្រឹត្តអំពើកំហុសបែបនេះនៅស្រុកនេះនៅភូមិនេះជាមួយបុគ្គលដែលមានគ្រប់សិក្ខាបទហើយវាមានមូលហេតុឬក៏មិនចេះថាទេនេះដូចគ្នាដែរប្រវត្តិវានៃក្តីស្រឡាញ់នេះវាកើតឡើងនៅអឺរ៉ុបទេប៉ុន្តែនៅអឺរ៉ុបនឹងដូចជាប្រវត្តិតែកើតឡើងដូចជាមិនអាក្រក់អាក្រៃអីប៉ុណ្ណាទេដូចជាល្អរបស់គេទេប៉ុន្តែដល់ហូរចូលមកដល់លើទឹកដីកម្ពុជានេះវាទៅជាយុវវ័យយើងនេះយល់ផ្អិនច្រឡំខុសប្រាជ្ញាអំពីមូលហេតុនៃបុណ្យដែលគេធ្វើហ្នឹងវាទៅគិតថាជាថ្ងៃដែលត្រូវជួបនឹងសង្សារកំណាន់ចិត្តស្រីស្នេហ៍វាទៅចឹងទៅវិញដល់យល់នឹងយល់ខុសនឹងធ្វើឲ្យជួបប្រទះសេចក្តីអន្តរាយដល់សង្គមរបស់មនុស្សហើយដល់យើងអានឹងជាវប្បធម៌ពីអឺរ៉ុបមកទេប៉ុន្តែរូបដើមដូចជាគេសេចក្តីស្រឡាញ់គេរំលឹកដល់គុណអ្នកដែលបានជួយណាសង្គ្រោះនឹងសេចក្តីល្អឲ្យកើតមានឡើងដែរក្រប្រវត្តិហើយគេជូនផ្កាកលាបអីពើក្រហមអីជានិមិត្តរូបអានេះជានិមិត្តរូបខាងក្រៅទេសជាគ្រឿងសម្គាល់ទេអានឹងសំជ្រាបចឹងពេលដល់វាហូរចូលមកដល់ស្រុកទឹកដីកម្ពុជាយើងវាទៅជាពួកយុវជនយុវវ័យទទួលយកកម្មវិធីបន់មកនឹងអបអរសាទរពង្រីកឲ្យទូលំទូលាយទៅវែងឆ្ងាយឃ្លាតចាស់អំពីមូលហេតុដើមរបស់គេហ្នឹងវាទៅជារឿងស្នេហាអានឹងអត់ល្អទេសំទាំងអស់គ្នាយល់សម្រាប់ប្រពៃណីទំនៀមទម្លាប់របស់ជនជាតិខ្មែរតាំងពីបុរាណមកបានអនុវត្តគោរពទៅតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាបរមគ្រូដែលទ្រង់ត្រាស់សម្ដែងបង្រៀនម៉ែឪឲ្យសង្គ្រោះកូនរបស់ខ្លួននឹងដោយស្ថាន5យ៉ាងនឹងនិយាយពីខ្មែរមានពុទ្ធសាសនានឹងជាសារណៈជាម្លំមានដែរសង្គ្រោះកូន5យ៉ាងតែមិនបានអធិប្បាយតែក៏រឹបតែគោលបើអធិប្បាយវាអស់ពេលនឹងនិយាយទៀតមានរឿងដែលត្រូវនិយាយច្រើនចង់ហួសពេលវេលាដែរកម្មវិធីមើលទៅកម្មវិធីត្រូវជួបជុំគ្នាតាពីម៉ោង8និយាយមកម៉ែឥឡូវហួសខាតអស់ពេលវេលាច្រើនមានដាបេដាដែលត្រូវសង្គ្រោះកូនប្រុសកូនស្រីណាពលលោកបញ្រៀនទី1ហាមមិនឲ្យកូនធ្វើអំពើអាក្រក់ទី2ណែនាំកូនប្រុសស្រីឲ្យធ្វើអំពើល្អតែនឹងប្រពន្ធលោកប្រាប់ថាម៉ែឲ្យជាគ្រូទី1របស់កូនពពាចាតែយើងអ្នកកាន់ពុទ្ធសាសនាដែលដឹងដែរអត់ទេប្រពន្ធថាម៉ែឲ្យជាគ្រូទី1បញ្រៀនកូនគេទី1ហាមមិនឲ្យធ្វើអំពើអាក្រក់អប់រំតាំងពីតូចមកណាទី2ណែនាំឲ្យតាំងនៅក្នុងសេចក្តីល្អទី3កាលណាកូនលូតលាស់ល្មមសិក្សារៀនសូត្របានឲ្យនាំកូនចូលទៅកាន់សាលារៀននឹងបច្ចុប្បន្ននេះគេបង្កើតសាលាចឹងឲ្យរៀនបើពីបុរាណមានវត្តអារាមជាស្តុកសាលារៀនហ្នឹងទី4ត្រូវរកគូសកលឲ្យកូនរកប្តីរកប្រពន្ធឲ្យប្រពន្ធលោកបញ្រៀនប្រាប់ឲ្យម៉ែឪទេណារកឲ្យណាអត់មានឲ្យយុវវ័យដើររកខ្លួនឯងទេទី5កាលណាកូនមានគូសកលរួចហើយត្រូវចែកទ្រព្យសម្បត្តិគេមរតកដែលខ្លួនមានគួរនឹងចែកប្រពន្ធលោកបញ្រៀន5យ៉ាងម៉ែឪឲ្យសង្គ្រោះបើឡោះត្រឡប់មកនិយាយខទី4ប្រពន្ធលោកមិនឲ្យយុវវ័យដើរស្វះស្វែងរកគូសង្សារគូស្នេហ៍ខ្លួនឯងទេថាម៉េចបានប្រពន្ធលោកហាមបើប្រពន្ធលោកមានបញ្ញាលោកឆ្លោះបញ្ចាំងព្រោះយុវវ័យមើលតែមួយជ្រុងនេះអត់បានមើលគ្រប់ជ្រុងនេះមើលមួយជ្រុងមើលត្រង់ណាឯទៅកលេសទៅកេញរូបភាពស្អាតហើយមានរាងមានរៅដូចជាអប្សរមើលតាណាក៏ល្អទាំងហ្នឹងមិនទៅគេពាក្យថាអប្សរអប្សរៈណាសំស្ក្រឹតប្រែជាខ្មែរថានារីដែលមានលំអមើលមិនទៅមើលតាណាល្អមើលសក់ល្អសក់មើលមុខល្អមុខមើលដៃល្អដៃមើលជើងល្អចេះពាក្យថាអប្សរហ្នឹងតែមើលឃើញសម្រាប់ត្រូវចាត់ពេញចិត្តហើយ
ក៏អាស្រ័យតេតងគ្នាតែមេត្តាបិតាលោកមើលគ្រប់ជ្រុងលោកមើលគ្រប់ជ្រុងមើលតាំងពីរូបរាងចរិយាមេរយាទមើលតាំងពីកម្រិតបព្វធម៌មើលទាំងអស់ចំពោះរូបនារីហ្នឹងទីកាត់សន្លឹងមើលទៅត្រកូលទៀតត្រកូលនឹងជាត្រកូលសប្បុរសជាត្រកូលអ្នកចេះដឹងត្រកូលមានសិលធម៌អីទេក៏ពិនិត្យមើលគ្រប់យ៉ាងនឹងបានប្រពន្ធមិនអនុញ្ញាតឲ្យយុវវ័យរកគូសកលខ្លួនឯងនេះជាពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធហើយតែដល់សប្តាហ៍ថ្ងៃបាត់បង់អស់ហើយយុវវ័យយើងនៅទឹកដីកម្ពុជានេះអត់ទេលុបចោលបាត់អស់ហើយរលុបបាត់អស់ដើររកខ្លួនឯងស្វះស្វែងខ្លួនឯងពេលបើយើងសិក្សាធៀបប្រៀបសម័យពី70-80ឆ្នាំមុនអាត្មានៅក្មេងឃើញសម័យដែលម៉ែឪក៏រកឲ្យមិនសូវមានបាក់មេឃលហែកធៀងទេនៅរសាគ្នាជាប់ជេរដល់សម័យដែលជ្រើសរកខ្លួនឯងនេះឃើញអូយបាក់មេឃលហែកធៀងលេងលះគ្នាងាយងាយអានោះឧស្សាហ៍យើងមើលតែមួយជ្រុងហ្នឹងឯងយ៉ាងបានបុរាណលោកថាប្រាក់រោធូចាយឆាប់អស់ប្រពន្ធរងងាយឆាប់ផេះនេះបុរាណលោកតាលោកប្រាប់តែយើងរងងាយពេកម្នាក់ឯងឆាប់បែកបាក់ពីគ្នាហើយលោកប្រាប់ស្រេចសតភាសិតច្បាប់ល្អល្អយើងមិនទៅដែលដឹងណាបានយើងសោកស្ដាយតែជ្រោកក្រោមមនុស្សពុទ្ធសាសនាមិនដឹងថាពុទ្ធលោកបដៅធ្វើម៉េចព្រោះអត់ដឹងអីសោះសោកស្ដាយជាទីបំផុតនេះសំលើកឧទាហរណ៍មួយថាពុទ្ធលោកមិនអោយយើងដើររកខ្លួនឯងទេទុកតួនាទីឲ្យមេត្តាបិតាលោករកឲ្យយើងរីឯលោកឪពុកអ្នកម្ដាយក៏រកឲ្យក៏មិនមែនចាប់ចងដៃយើងយកទៅការនឹងគ្នាចងភ្នែកទៅការទេកាលណាក៏ចំអល់សម្រាប់មើលឃើញកូននោះស្អាតអស់ក៏ប្រាប់តកូនអើយម៉ែពុកឃើញកូននោះដូចសមរម្យណាស់ស្អាតល្អពូជពងគេល្អហ្នឹងមែនទេក៏សម្លឹងរំពេចចឹងនេះជាងអល់5ចឹងបើយើងទៅមើលទៅបើត្រូវភ្នែកត្រូវចិត្តយើងក៏ទៅតាកតងឲ្យអានេះគឺតួនាទីរបស់គាត់ហើយជាពិសេសមានច្បាប់បុរាណមួយលោកប្រាប់បើថាទេពីមើលក្រិតស្ដេចស្រីនៅមើលវិន័យច្បាប់ស្ដេចស្រីក្សត្រាមើលរិទ្ធស្ដេចប្រុសនៅមើលរិទ្ធមើលអំណាចទាហានមើលចេស្តាចេស្តាគឺទាហាននឹងការហាត់បើកវើស្រោះគ្នាទេក្លាហានទេជាងមើលអំពីហត្ថាទោះយកភរិយាមើលនាលំនៅហើយលោកប្រាប់មនុស្សប្រុសនោះកំឡោះចង់បានប្រពន្ធធ្វើម៉េចលោភទៅដល់ផ្ទះគេមើលសិនបើយើងមានបញ្ញាយើងមើលគ្រប់ជ្រុងទៅដល់ផ្ទះឃើញទាំងអស់គេរបៀបរៀបចំសម្បត្តិត្រកគេក្នុងផ្ទះល្មិចមានបែបមានបត់ល្មិចឬម៉ែឪគេនិយាយទៅកាន់ប្តីប្រពន្ធគេមិនគេនិយាយទៅកាន់កូនចៅគេមិនវាចាសពរសភាពរៀបសារឲ្យមើលអេយ៉ាមើលឃើញទាំងអស់បានលោកថាបើចង់បារោភរិយាឲ្យមើលនាលំនៅថ្មីលោភឲ្យបានដល់ទៅមើលផ្ទះឃើញទាំងអស់ហើយបើយើងមានបញ្ញានេះប្រយ័ត្នអញ្ចឹងរាជនារីក៏អញ្ចឹងដែរកញ្ញានឹងប្រយ័ត្នប្រឹងប្រែងនារីផ្ទះស្អាតគេណាគេទៅលោភមើលផ្ទះណាជប់បានទ្រឹស្ដីព្រឹកនេះហើយគេថាអូចាំបានទ្រឹស្ដីមួយឃើញនារីឲ្យលោភទៅមើលផ្ទះសានលួងលោមយើងឲ្យបានដល់ទៅផ្ទះដល់ទៅឃើញផ្ទះស្មោកគ្រោកគ្មានរបៀបចង់អោស្រេចហើយតែអានេះសញ្ញរិយច្បាប់ច្បាប់ខ្មែរច្បាប់បុរាណរៀបស្របទៅតាមពុទ្ធសាសនាមានបែបមានបទល្អណាស់អានឹងសំជំរាបចឹងបានថាប្រពៃណីខ្មែរយើងអត់មានទៅប្រស្រ័យតាកតងអីគ្នាបានតាមអំពើចិត្តឯងទេដែលអតិវាបនអីថ្ងៃស្រឡាញ់នឹងកុំច្រឡំតែថ្ងៃនេះអត់ដែលយើងត្រូវកាត់ទៅរកគ្នាជួបគ្នាណាតែ2នាក់ហ្នឹងតែជួបគ្នាតែ2នាក់មានរឿងអីមានរឿងអីជ្រៅចឹងហ្នឹងហើយអានេះវាអានឹងប្រពៃណីរបស់ខ្មែរគឺរក្សាព្រហ្មចរិយធម៌របស់ខ្លួនជាស្ត្រី
บราณលោកថាធ្ងន់នៅថ្មក្រនៅក្តីក្រិតនៅស្រីវិន័យនៅសង្ឃបរាណបណ្ឌិតបញ្ញវន្តដុំថ្មធ្ងន់ណាស់ណាវានៅដីក៏មិនទៅលើកយកមកទូលហ្នឹងក្រែងផែនដីធ្ងន់ពេកទៅជួយទូលផែនដីហ្នឹងហ៎ក៏ឲ្យផែនដីធ្ងន់ណាធ្ងន់នៅថ្មក្រនៅក្តីក្តីគឺកើតចំលោះឆ្លោះប្រកាយអធិការកុំឲ្យឆ្លោះបើរឿងគួសមលុបវាចេញទៅពាក្យថាក្តីហ្នឹងមិនចេះចប់ទេឡើងដល់តុលាការរិចឯទាំងលើទាំងក្រោមដូចត្បាល់កេនញ៉ាលើក៏រិចអាក្រោមក៏រិចបងទាំងអស់អាអ្នកឈ្នះក៏បងទ្របអាអ្នកចាញ់ក៏បងទ្របនឹងប្រពុតលោកសដានច្បាប់បុរាណលោកថាប្រពុតលោកថាឲ្យយើងអត់ធន់ហ្នឹងនៅអ្វីដែលមិនល្អតែទូលុបលៀងទៅកុំទៅប្រកួតប្រកាន់តែយើងចង់ឈ្នះចង់ចាញ់គ្នាប្រពុតលោកថាអ្នកឈ្នះតែងប្រទេសពីរអ្នកដែលចាញ់តែងដេកកើតទុករោគស្នៀតរល្បិចមកតឲ្យទៀតតើតើបុគ្គលណាលះសេចក្តីឈ្នះចាញ់បានហើយទើបអ្នកនឹងដេកជាសពអានេះក្តីហ្នឹងកុំចង់ជួញតែជួញអស់ហើយទៅចិញ្ចឹមតែមេក្តីមេធាវីហ្នឹងឯងអាជីពគេហ៎នេះប្រយ័ត្នធ្ងន់នៅថ្មក្រនៅក្តីក្រិតនៅស្រីវិន័យនៅសង្ឃក្រិតជាច្បាប់របស់មនុស្សស្រីវិន័យសម្រាប់ព្រះសង្ឃមួយសោតព្រះសង្ឃលោកឲ្យផ្គត់ផ្គង់តាមព្រះវិន័យជាស្រីសោតផ្គត់មាយាទប្រពៃជាមនុស្សសពថ្ងៃឲ្យជិះឲ្យវាបាបបងនោះប្រពុតឃើញទេសំបីជាមនុស្សរកគ្នាឲ្យវាកុំឲ្យធ្វើអំពើអាក្រក់អំពើបាបហ្នឹងបដៅទូមានទាំងអស់នឹងបានថាច្បាប់ពុទ្ធសាសនាក្តីច្បាប់របស់បុរាណខ្មែរយើងលោកនិពន្ធរៀបរៀងស្របទៅតាមពុទ្ធសាសនាហ្នឹងឯងបានតែមនុស្សស្រីនេះមានក្រិតមានចរិយាមានរយាទល្អណាស់គេលើកជាមេគ្រួសារក្នុងគ្រួសារប្តីប្រពន្ធហ្នឹងឯងនឹងមេគ្រួសារកិរិយាសង្គ្រោះទី4របស់ប្តីត្រូវលើកប្រពន្ធរបស់ខ្លួនឲ្យមានកិត្តិយសឋានន្តរស័ក្តិជាមេគ្រួសារគ្រប់គ្រងគ្រួសារមេគ្រួសារដែរបានបុរាណថាខ្លែងហើត្បិតខ្យល់នាយថ្កើងត្បិតពលរក្សាឲ្យសោកទ្រពគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាឃើញទេខ្មែរគេឲ្យតម្លៃមនុស្សស្រីជាមេគ្រួសារហើយមនុស្សស្រីនឹងជាមេត្តាពិភពលោកទៀតនឹងប្រាប់មនុស្សស្រីខ្លួនឯងឲ្យដឹងអ្នកណាក៏កើតពីមនុស្សស្រីអ្នកណាក៏នៅក្នុងពោះមនុស្សស្រីដែរសំបីព្រះសម្មាសម្ពុទ្ធជាបរមគ្រូក៏ត្រូវមានកំណើតពីមនុស្សស្រីដែរបានលោកលើកថាជាមេត្តាពិភពលោកត្រូវធ្វើខ្លួនរក្សាខ្លួនឲ្យខ្ពង់ខ្ពស់ឲ្យល្អប្រពៃអានឹងចឹងសាអរិយាបថក្រិតឲ្យល្អនឹងសំជ្រាបចឹងលោកថាច្បាប់បារាណថារបស់ដែលមានលក្ខហ្នឹងមាន3លក្ខណៈល្អហ្នឹងទី1គឺស្ត្រីមានលក្ខណៈល្អសុភាពរាបសារទី2ព្រះសង្ឃទី3សត្វតម្រៃតែព្រះសង្ឃលោកបិទបាំងរាងកាយលោកមិនសណ្ដិលទេបិទតែជាស្ត្រីក៏ស្លៀកបិទបាំងរាងកាយហ្នឹងមិនសណ្ដិលវិសត្វតម្រៃមិនដែលឃើញគេខ្មាស់វាទៅទេទៅញីទៅឈ្មោលណាឃើញគេខ្មាស់តម្រៃទេនិយាយពីគេខ្មាស់តម្រៃអាត្មាវានឹកឃើញរឿងជាងវាធ្វើរូបតម្រៃតរៃថ្មធំគេដាក់មុខសន្តាគារគេចិត្តពេទ្យកន្ធបុប្ផាណាតរៃថ្មធំអាត្មាធ្វើតណ្ណាទៅអើតមើលអាតម្រៃសឹកឃើញតម្រៃមានពងដោយគោអញ្ចឹងតម្រៃមិនដែលណាទៅឃើញពងឃើញគេខ្មាស់ទាំងមេទាំងឈ្មោលដល់ជាងនោះមិនដឹងខ្យល់អីចឹងគេថាចេះមិនច្បាស់ដល់ទៅធ្វើតម្រៃមានពងនេះបានថាដែលសត្វដែលមានលក្ខគឺតម្រៃទាំងញីទាំងឈ្មោលទៅមើលចំមិនដែលឃើញគេខ្មាស់ទេនេះប្រាប់ឲ្យដឹងចឹង
អាជាងមួយទៀតវាឆ្លាក់រូបកពើលក់កពើ50,000មានណាតដល់អ្នកលក់អ្នកទិញគេដើរទៅទិញដើរទៅក្នុងហាងចន្លាក់ហ្នឹងគេអើតមើលគេនិយាយគ្នាគេទេសត្វនេះដូចជាសត្វក្រពើបើមិនមានដាតអាជាងភៀកព្រើតយីក្រពើអត់ដាតដឹងបានដល់សួរគេថាហ្នឹងចេះវាមិនប្រកបបានរៀនអីត្រូវរៀនឲ្យប្រកបដែលអាជាងឆ្លាក់តម្រៃមានពងអញ្ចឹងអាជាងឆ្លាក់ក្រពើមានដាតអញ្ចឹងចេះមិនច្បាស់ឡើយចេះក្រៅសាលាចេះអត់បានរៀនក៏ឃើញបែរទៅធ្វើអានឹងគ្រោះថ្នាក់ធំបំផុតអានឹងអត់បានទេអានឹងឥឡូវនិយាយពីអតិវាបុណ្យនៃក្តីស្រឡាញ់ហ្នឹងជាបុណ្យរបស់គេនៅខាងអឺរ៉ុបទេបើដល់ហូរចូលមកស្រុកយើងវាคล้ายវាប្រែប្រួលពីកម្មវិធីដើមរបស់គេល្អទេដល់មកស្រុកយើងវាទៅជារឿងមួយអាក្រក់សម្រាប់យុវវ័យហ្នឹងកំមុំកន្លោះហ្នឹងទទួលថាហ្នឹងឲ្យថ្ងៃបុណ្យអញមានសិទ្ធថ្ងៃអញធ្វើអីក៏បានណែដល់ថាទេថ្ងៃណាអញមានសិទ្ធថ្ងៃ14ខែកុម្ភៈអញធ្វើអីក៏បានដែរអត់ទេនៅវាយ៉ាត់កុំច្រឡំនារីជាអ្នកបន្តវង្សគួរផ្ដល់អត្តភាពឲ្យសុខសាន្តកុំធ្វើខ្លួនដោយដេរិឆានដើរលក់ដូរប្រានខូចពងសាហ្នឹងធ្ងន់ណាស់ហ្នឹងលោកហាមធ្ងន់ណាស់ប្រយ័ត្នច្រឡំទៅដេរិឆានណាមិនមនុស្សទេហ្នឹងចឹងធ្ងន់អានេះធ្ងន់សពឲ្យគិតទាំងអស់គ្នាទាំងបុរសទាំងស្ត្រីបុរសក៏ត្រូវគិតពិចារណាដែរបានប្រពុតលោកហាមប្តីនឹងប្រុសនឹងមានប្រពន្ធហើយលំឲ្យមើលសន្លឹងនារីមើលជំវិញខ្លួនដែរជំវិញខ្លួនគឺខ្លួនឯងឈរលើចំណុច0កណ្ដាលផែនដីនេះជំវិញខ្លួនមកផែនដីមិនឲ្យសន្លឹងមើលនារីជំវិញខ្លួនដែរបើសម្លឹងហើយត្រូវគិតថាក្នុងចិត្តហ្នឹងនារីនេះជាកូនអញជាប្អូនអញជាម៉ែអញជាម៉ែមីងអញម៉ែអ៊ំអញត្រូវគិតថាអញ្ចឹងហ្នឹងពពុទ្ធលោកបញ្រៀនបើយើងគិតយ៉ាងហ្នឹងចិត្តយើងអត់កម្រើកទេតែពពុទ្ធលោកបញ្រៀនគ្រប់ម្ចាស់ថ្លៃហើយបើវាស្ដាយថាអ្នកកាន់ពុទ្ធសាសនាវាមិនដឹងស្អីសោះហ្នឹងចាស្ដាយមើលពពុទ្ធលោកបញ្រៀនប្តីហ្នឹងណាថាមានប្រពន្ធណាហើយមិនត្រូវសន្លឹងមើលនារីជំវិញខ្លួនទេហើយលោកប្រាប់ទៀតរឿងប្តីប្រពន្ធស្រីប្រុសញីឈ្មោលមិនរឿងថ្មីទេអានេះរឿងចាស់តាំងពីយូរណាស់មកឲ្យពូជមនុស្សហ្នឹងរេសរហូតដល់សត្វទឹកសត្វគោកសត្វរូបធំដល់សុខុមជាតិអាសត្វល្អិតល្អយក៏មានញីមានឈ្មោលដែររហូតដល់រុក្ខជាតិដើមឈើក៏មានញីមានឈ្មោលដែរឃើញទេអានឹងគេហៅធម្មជាតិមិនរឿងថ្មីទេរឿងចាស់កើតមកនោះបើថាមានតែមនុស្សចុះសត្វគោក្របីបើអត់ដើមឈើបើអត់ញីឈ្មោលអានឹងវារឿងប៉ានឹងវាទូទៅស្មើភាពគ្នាសំបីតែរុក្ខជាតិគ្មានវិញ្ញាណមានញីមានឈ្មោលដែរអានឹងចឹងបានណារឿងប្តីប្រពន្ធជាប្រវេណីរបស់សត្វលោកទេប្រពន្ធរបស់ប្រពៃនេះគ្មានរឿងអីប្លែកហើយក៏មិនជារឿងថ្មីរឿងចាស់តែបើមានលើសពីហ្នឹងមានមួយហើយតរមួយទៀតប្រពន្ធថាហ្នឹងមិនប្រពៃនេះទេអានឹងជាគ្រឿងអបាយមុខអបាយមុខបល័យប្រែជាខ្មែរថាគ្រឿងវិន័យស្មើយើងហ្នឹងតររូបចង្រៃទៅយកភ្លើងមកដុតក្នុងគ្រួសារយើងឲ្យឆេះឲ្យក្រោចបានបុរាណថាមកនៅគ្មានតំបៅទេទៅហៅជំងឺតរថ្មីដែលទៅហៅជំងឺឲ្យខ្លួនឯងអត់តំបៅបើទៅហៅជំងឺមកតំបៅមិនឈឺយកឈើចាក់ភ្នែកមិនខ្វាក់យកដៃលូកឃើញទេលោកថានឹងបង្កើតតែខ្លួនឯងហើយមនុស្សប្រុសប្តីហ្នឹងដែលបង្កើតរឿងខ្លួនឯងប្រពន្ធណាគេសក់ចិត្តឲ្យយើងទៅរកប្តីប្រពន្ធទី2ទី3វាមិនមានទេអានឹងត្រូវគិតថាអញ្ចឹងផង
rồi tại dương ta xoay nhau tiết kêu ngã bài giờ máu vì nè anh ta ra hay bằng plan chu việt na cốt sợi dây xua sợi dây bọc bên dương là nâng chân nâng đây về Phậtศาสนาlúcสำแดงตามอันนั้นยัยเปียบนติเวียดับบุญกมเพะนังหายบาสนายังมันเพ้อด้วยจิละว่านี่เรื่องกินเอาเราเตยังพระพุทธศาสนาเมียนสลายไอ้พระพุทธลูกเป็นเรียนกรุบแบบกรุบบอดไอ้มันจำตัวโยกอนุสาจะบับไปนานเลยอันนี้จะบับเราเว้เราไปนี่เต็มเรียนเต็มเราเก็บเสียงคิดไหมเราเก็บกำลังมโนตาอายุปมใบตันดับแต่งเปล่าแต่งสลายให้แต่เป็นไปยัยเมียนสินสลายเทียบเพื่อไอ้กับบ้านไม่เอาอัดเมียนปะเปล่าอะไรเด้บางยัยสลับกับสลับมันสลับอัดเมียนตัวปะเปล่าอะไรเก็บเราเก็บดังกระไดกรุกกรานเก็บเป็นไปยัยเพื่อไอ้กับบ้านได้แต่พระพุทธศาสนาพระสัมมาสัมพุทธลงอายุปมใบตันดับลงมันเตือนกำรัดถ้าเป็นไปเด้ในตะขนงเล็กขณะไม่แนวลายเต้พอพ้นลูกก็สำรัจอายุมวยเพยบ้านแกเอาตะบัวเรานั่งมาพอพ้นยังไปพบโลกยังตะดับปมใบอายุดับปมใบพอพ้นเราท่าตะละมาเพยเรายังศึกษาเราดับปมใบน้องมาเพยเนี่ยน่าจะดังจังศึกษามาตั้งที่อยู่กันเนี่ยนั่งสกอลโลกน้องพอพ้นเต่าบ้านเจ้าพุทธศาสนาเนี่ยเดี๋ยวเราบูชีวิตเขาเราอายุมาเพยสันบ้านบูบานบ้านเรากลัมเพยเชี่ยเมย์แนวลายได้เดี๋ยวสาสิขาบอดระยะบ้านเนี่ยในเชี่ยเมย์เคยได้ปดตัวสนะหรือว่าปดนั่งบรรยงเชี่ยพุทธศาสนากู้แต่ศึกษาตัวสนะวิเชียหรือว่าปดนั่งมอโยเชี่ยเมียเกจีเวทแต่ยังอัดบานเรียนไอ้ซาพุทธศาสนามันดังไอ้ซาอันนี้อาตมาก็เลิกปนำไอ้ที่คืออายุมาเพยดับปมใบเนี่ยน่าดังเจียงน่ามันดังเจียงrồi sau tàu khang ở rốt ta giúp bấm bay tận đó và tham gia đằng còn nhôm nhiệt đâu ở đâu không ai vậy nào con prao tận năm say một đây đồng tiếng máy áo anh thay tận năm sang xa mà đây tiếng anh thay thôi chìm khơi đằng con say tận năm sang xa prao một đây tiếng có ăn tôi anh thay thế bố bay ni bao kì thưa mấy bao kì giúp bấm bay tận đó cái miền sinh say group rồiขมายยังเธอยังบานได้ไม่เอาขมายเอาเธอยังบานได้บ่เคยโกนเธอยังไม่เอาเจาะตรุงออกไปยัยมากระเสียดันตรุงออกเจาะเชี่ยมก็ว่าบ่ไปรีบ่เกขมายยังได้ตันโกนเปล่านะตันนำสังสามาเด่นเตี้ยตันเมียนแต่นะโกนใส่นะตันนำสังสามาเด่นนำเตี้ยเอาไม่เอาเคยเนี่ยอันเมียนเด้ประหยัดอยู่เท่ากับรุยรีระดับว่าประเทศนั้นกันทั้งวันไหนสถาบันเนี่ยไอ้ตัวอักเนี่ยนั่งไอ้บ้านน่ะทั้งไงดับบุญกมเพชรเนี่ยบาสนายังลุกจอลบ้านละบ่ลุกจอลบ้านละปลาหนึ่งเมนเจวับประเทศเมนเจปไปนี่ฉบับตะลับประสดเจนมอปีปไปนี่แม่ปีพระพุทธศาสนาคือเมนเมียนเตได้เจ็บบันคู่กำเนิดบันคู่ตามพุทธศาสนาที่ประเภทสิ่งเคยแต่แกรำลึกกำเนิดพระพุทธก็เธอไงดับปรำการแค่ปิศาจไงได้พระพุทธประสนเธอไปที่เก็บเสียงเดี๋ยวเธอเตียนเธอก็ซ้อเท่าเธอบอนเท่ารำลึกไงคู่กำเนิดพระพุทธไอ้ประเพณีระบายเยอะก็ประพฤติตามพระพุทธแต่ถ้าไทยคู่กำเนิดยังแต่งเธอพี่โดนตาแต่งตะวันไม่เอานำตะวันบันเอาโตยทมลางเมียนกูสกอเต้าคลวนเองเต้าเมียนไอเมียนเชียงการเมียนบายมาสระเต้ากามาบายเต้าตีนทุกเต้าทวายกุมอะไรนั่นไทยคู่กำเนิดจำกันนาสมโปโลกอ้อยโปเต้าจุนกาเกยถือตัดจังหนึ่งเตียดอันละวันเลยแต่มันเนี่ยเกยด่าเติบซาเคยประสังมันเป็นบาทไอ้เกยติงมาโฮยมาดักบาทประสังแต่ลูกเป็นนักไหนตีนทุกไอเต้าหรือเกยเป็ดทางไงนั่นทางไงกำเนิดบอกจำกันนาลูกสร้างลูกโซเธออ้อยโป้แต่ปีนี้เป็นนังไอ้จอบเธอก็ใบเนี่ยแต่ที่เธอตัดใครวะนั่งแต่เกี่ยวรำลึกไทยกำเนิดตัวลุ่มตัวเลี้ยตัวเตี้ยสำหรับยื่นเนี่ยการพุทธศาสนาผู้อารบเกี่ยวแต่ปีไงพอเกี่ยวการที่เรียสบายแต่เกี่ยวการเมาบานเมียนพเนจพลืมเมื่อเคยไปพบโลกก็ไอ้เราเกี่ยวสบายดีเลยแต่พุทธศาสนาเกิดปนังมันเต็มเราเตเรื่องมวยเตี้ยดัดตีไปนั่ง
យើងសប្បាយរីករាយហើយកើតមកជាមនុស្សមានសម្បត្តិគ្រប់គ្រាន់អវយវៈមានខ្វះទេគិតថាជាលៀបដល់ប្រសើររបស់យើងតែយើងមានគិតទេដែលយើងកើតមកនោះយើងកើតពីអ្នកណាគ្រាន់តែយើងទៅផ្ញើជីវិតនឹងម្ដាយយើង9 ខែ 8 ខែជាងតើអ្នកម្ដាយបានសេចក្តីសោកទេពីជីវិតយើងទៅនៅពោះគាត់ថាគាត់រងទុកតាំងពីថ្ងៃមួយថ្ងៃតទៅថ្ងៃយើងកើតម៉ែខ្លះហ្នឹងចាញ់កូនក្អួតជាងអស៊ីអីក៏បានធ្វើអីក៏បានរងទុកពោះកូនពេលណាប្រពន្ធឲ្យគិតចាខ្លួនឯងរីករាយសប្បាយគិតថាតើក្នុងជីវិតរបស់ខ្លួនមានអ្នកណាមួយជាប់តាក់ទងខ្លួនថាអ្នកម្ដាយគាត់រងទុកដោយសារយើងត្រូវគិតទាំងពីរហ្នឹងឯងនេះប្រពន្ធឲ្យគិតខ្ទេចខ្ទីតែពួកអឺរ៉ុបគេមិនបានគិតទេពីម៉ែពីឪរងទុកគិតឲ្យខ្លួនគេសប្បាយនេះវាខ្វះព្រោះនៅតែមិនទាន់គ្រប់គ្រាន់ទេប្រពន្ធឲ្យគិតទាំងពីរហ្នឹងលាអាត្មានិយាយរឿងមួយឲ្យជ្រៅទៀតចុះពាក្យវោហាស័ព្ទពោលនោះដូចជាមិនគួរនិយាយក៏ប៉ុន្តែលាក់វាមិនកើតនេះជាពុទ្ធដីការបស់ព្រះពុទ្ធលោកប្រាប់ថាទុករបស់មនុស្សទូទៅលើសកលលោកមាន4កើតចាស់ឈឺស្លាប់ទូទៅទាំងស្រីទាំងប្រុសតែស្ត្រីមាន5ទៀតត្រួតទៅលើអា4ហ្នឹងទុកទល់ដល់9រឿងហ្នឹងទាំងអស់គ្នាអត់ដែលដឹងទេណាបើប្រពន្ធលោកប្រាប់កំបាំងឯនេះសំណោះអ្នករកនេះយកមកប្រាប់ឲ្យដឹងទុករបស់ស្ត្រីទី1រោគប្រចាំខែទី2ទុកពោះកូន8 9 ខែទី3ទុកប្រសូតបុត្រឈឺពោះឈឺចុកចាប់ចង់ស្លាប់បុរាណថាចង់ដឹងផ្គរឲ្យស្ដាប់ក្នុងពោះចង់ដឹងស្លាប់រស់ឲ្យសួរស្រីសួរពេលឈឺពោះកើតកូនប្រកាច់ប្រកិនហ្នឹងជាទុកទី4ទុកបំរើប្តីទុកទី5បែកចេញពីម៉ែឪទៅនៅតាមប្តីទាំងអស់ទេលះបង់ម៉ែឪដែលជាទីស្រឡាញ់របស់ខ្លួន5ហ្នឹងពុទ្ធលោកបញ្ជាក់ប្រាប់ពុទ្ធសម្ដែងផ្ទាល់ឲ្យមនុស្សទូទៅនឹងដឹងជាពិសេសគឺឲ្យមនុស្សប្រុសនឹងឯងដឹងឲ្យមានមេត្តាករុណាស្រឡាញ់អាណិតដល់ស្ត្រីជាភរិយារបស់ខ្លួនក៏ដូចជាស្ត្រីទូទៅនៅលើសកលលោកទេពុទ្ធលោកពលឺបើយើងមានបញ្ញាឃើញច្បាស់យ៉ាងប្រកាសជាមានមេត្តាមានសេចក្តីស្រឡាញ់សេចក្តីអាណិតអាសូរដល់ស្ត្រីទូទៅឲ្យលើពិភពលោកអ្នកគិតមើលមិនណាដែលមកបញ្យល់មនុស្សសពគ្រប់ដីពុទ្ធនៅលើលោកមានទេពុទ្ធមកនេះបញ្យល់ប្រាប់ដឹងនឹងនិយាយទៅវាវែងឆ្ងាយពីរឿងអតិវា14 កុម្ភៈហ្នឹងអាត្មាថាគួរលុបចោលល្អថ្ងៃហ្នឹងបើយើងប្រព14 កុម្ភៈណោះយើងទៅគោរពលោកឪពុកអ្នកម្ដាយលោកគ្រូលោកអីអ្នកគ្រូទៅមនុស្សដែលយើងគួរស្រឡាញ់ព្រោះគាត់ផ្ដល់សេចក្តីសុខឲ្យដល់យើងឲ្យចំណេះចេះដឹងឲ្យទាំងអស់ដល់យើងលោកគ្រប់គ្រងរក្សាយើងនឹងជាបុគ្គលដែលយើងគួរស្រឡាញ់គួរនឹកគួររលឹកហ្នឹងប៉ុន្តែនិយាយដល់លោកគ្រូអ្នកគ្រូវាមានរឿងមួយទៅទៀតអាត្មាស្កោតសង្វែងអាណិតអ្នកគ្រូលោកគ្រូបញ្រៀនសិស្សបញ្រៀនកុលសិស្សគេចេះដឹងមានសមត្ថភាពទៅរកស៊ីធ្វើមន្ត្រីរាជការធ្វើចំនួនជួញប្រែជាអ្នកមានសម្បត្តិត្រឹមត្រូវដល់លោកគ្រូអ្នកគ្រូនៅតែជិះម៉ូតូកន្ត្រាក់ហ្នឹងឯងនៅជិះអាកង់អត់ស្តូបតែមានសិស្សណាមើលឃើញទេអើយអាក្រក់បំផុតពុទ្ធសាសនាថាសិស្សនៅសតពួកអកតញ្ញូគ្មានដឹងគុណទេអត់ឃើញថានឹងបុគ្គលដែលគួរស្រឡាញ់គួរគោរពដឹងគុណទៅសពគុណស្រឡាញ់ហ្នឹងមិនត្រូវពុទ្ធសាសនាបញ្រៀនចឹងតាមបានទេទាំងអស់គ្នាហ្នឹងយល់មួយបុរាណថាគេថាពាក្យស្នេហ៍ហ្នឹងស្នេហាគឺសេចក្តីស្រឡាញ់ពេញចិត្តជាប់ចិត្តងប់ចិត្តហ្នឹងប៉ុន្តែស្នេហាក្នុងពុទ្ធសាសនានឹងមិនសំដៅទៅលើតែស្ត្រីនិងបរិសុយុវវ័យទេណាមេត្តាបិតាក៏ស្នេហាបុត្រធីតាដែរគេដែរស្រឡាញ់កូនប្រុសកូនស្រីស្នេហាដែរកូនប្រុសកូនស្រីក៏ត្រូវស្រឡាញ់ស្នេហាមេត្តាបិតាវិញដែរអាពាក្យស្នេហ៍ហ្នឹងវាមានទូទៅគ្រប់មនុស្សហើយយើងសំដៅទៅលើតែគូស្នេហ៍សង្សាររបស់យើងហ្នឹងឯងអត់ទេ
អានេះសូមឲ្យយល់ទៅអរគ្នាវាស្នេហ៍ខ្លះហ្នឹងវាបានសេចក្តីសុខអាស្នេហ៍ខ្លះហ្នឹងវាមិនបានសុខទេបានសេចក្តីសុខតាមអមរយៈតូចតែទៅវាបាត់ស្នេហ៍ទៅវាទៅជារឿងមួយទៀតបាក់មេឃលះហែកធៀងហ្នឹងបានបុរាណថាស្នេហ៍ពុំស្មើស្និទ្ធស្រឡាញ់ផ្ដេកផ្ដិតពុំស្មើសង្គ្រោះដល់អាសង្គ្រោះនោះវាធ្ងន់ជាងស្នេហ៍ជាងសង្គ្រោះជួយគ្នាទៅវិញទៅមកធ្ងន់ជាងស្នេហ៍ណាបុរាណណាស្នេហ៍ពុំស្មើស្និទ្ធស្រឡាញ់ផ្ដេកផ្ដិតពុំស្មើសង្គ្រោះចេះជួយគ្នាឲ្យរួចផុតពីសេចក្តីទុក្ខនឹងជារឿងប្រសើរបំផុតរួចក្នុងពុទ្ធសាសនាផ្ទៃពុទ្ធសាសនាយើងមើលទៅសត្វតែប្រពន្ធលោកបង្រៀនមនុស្សឲ្យសង្គ្រោះគ្នាហ្នឹងឲ្យជួយគ្នាទៅវិញទៅមកហ្នឹងប៉ុន្តែយើងអត់បានដឹងឲ្យស្អប់វាទៅជាពុទ្ធសាសនាអត់មានប្រយោជន៍អីសោះនឹងសូមជ្រាបចឹងវិញបានទាំងអស់គ្នាឥឡូវនិយាយពីរឿងស្នេហ៍ប៉ុណ្ណឹងទៅចុះក៏និយាយភ្ជាប់តគ្នាទៅទៀតនិយាយពីការសិក្សារៀនសូត្រហ្នឹងរបស់អ្នកទាំងឡាយរាល់គ្នានេះអាត្មាសូមសរសើរថាតស៊ូសម្បើមមកហើយតែដល់មកឋានៈនេះគឺទៅរៀនឋានៈបឋមប្រហែលឆ្នាំអនុវិទ្យាល័យប្រហែលឆ្នាំវិទ្យាល័យប្រហែលឆ្នាំមកដល់សាកលទៀតប្រហែលឆ្នាំអានឹងបើមិនតស៊ូអត់បានដល់មកតំណែងដល់ត្រើយមកតំណែងទេទម្លាក់ចោលពាក្យកណ្ដាលហ្នឹងហើយអានេះឈ្មោះថាការតស៊ូរួចកម្រិតការសិក្សាវាមានតាមភូមិហើយទី1ក៏បឋមទីមកអនុវិទ្យាល័យមានពាក្យវិទ្យាល័យណាស់ណាបឋមអត់មានទេមកពីមិនទាន់ចេះដឹងអីហ្នឹងបានមានពាក្យថាវិទ្យាល័យវិទ្យាល័យមហាវិទ្យាល័យសាកលវិទ្យាល័យកម្រិតធំតាមដាំហើយពាក្យថាវិទ្យាល័យនឹងជាភាសាសំស្ក្រឹតវិទ្យាល័យបាលីថាវិជ្ជាល័យវិជ្ជាបាលីសំស្ក្រឹតថាវិទ្យាវិជ្ជាគឺចំណេះចេះដឹងដែលយើងមកទទួលយកពីសាលាហ្នឹងបំបត្តិសេចក្តីសង្ស័យអស់អ្វីសង្ស័យដែលនៅសង្ស័យបំបត្តិអស់កើតបញ្ញាដឹងសេចក្តីពិតមិនភ្លាត់មិនខុសអំពីសាលាហ្នឹងឯងព្រោះច្បាប់អីក្តីវិជ្ជាអីក្តីក្បួនដែលចេះពីសាលាសុទ្ធតែអ្នកប្រាជ្ញបណ្ឌិតគេសម្រិតសម្រាំងអស់ហើយមានហេតុមានផលត្រឹមត្រូវហើយអានឹងមិនមែនជាជំនឿទេអានឹងវាមានហេតុមានផលរបស់គេសម្រាប់សម្រាំងមកដាក់ឲ្យយើងរៀនហ្នឹងពេលអ្នករៀនគណៈយើងអ្នករៀនពួកបញ្ញវន្តដូនតារបស់យើងលោកធ្វើច្បាប់ដាស់តឿនយើងទៀតនៅថាអ្នករៀនទាំងឡាយប្រយ័ត្នរាយមាយព្រោះក្តីសល់វល់នៅអសល់វល់នឹងគូស្នេហ៍នោះទម្លាក់រៀនចោលហើយប្រយ័ត្នសល់វល់ត្រូវខំមាត់រៀនចំណេះសាកលតែខំមាត់មកនេះលំបាកហើយខំតស៊ូណាចំណេះសាកលគឺចំណេះទូទៅចេញពីសាលាត្រូវខំមាត់រៀនចំណេះសាកលត្រាត្រែបានដល់ត្រើយត្រានវិទ្យាឲ្យដល់ត្រើយវិទ្យាណាត្រាត្រែបានដល់ត្រើយត្រានវិទ្យាវិទ្យាជាត្រឹមប្រើបានសពគ្រប់លើសត្រឹមនានាអ្នកមានត្រឹមស្រាប់អាប់អិតវិទ្យាមិត្តភ័ក្តិផងគ្នាគេច្រើនមើលងាយចេះទេលោកដោះតឿនក្រៅរំលើកលើឲ្យតស៊ូមិនស្រួលទេខំមើលណាចង់រៀនហ្នឹងណាចង់រៀនអត់ចង់ទេប៉ុន្តែបើមិនរៀនវាអត់មានចំណេះចេះដឹងបានបុរាណថាចេះពីរៀនមានពីរកមិនចេះមកវាអត់រៀនមានមកវាអត់រកវាតែប៉ុណ្្នឹងឯងសម្រាប់ជីវិតរបស់មនុស្សសត្វលោកហ្នឹងបើអញ្ចឹងចង់ឲ្យខ្លួនទៅជាបុគ្គលប្រសើរប្រពៃឧត្តមឧត្តមនៅក្នុងជីវិតដែលកើតជាមនុស្សមួយជាតិក៏បីសិក្សាស្វែងរកវិជ្ជាឲ្យបានខ្ពង់ខ្ពស់វិជ្ជាហ្នឹងលោកប្រាប់ជាទ្រព្យឲ្យប្រើបានសពគ្រប់វិជ្ជាហ្នឹងធ្វើឲ្យយើងមានបញ្ញាមនុស្សកើតមកមានពូជបញ្ញាស្រេចតែថាអត់មានពូជបញ្ញាដែរ
ប៉ុន្តែបញ្ញារបស់យើងបើយើងមិនបានទទួលការសិក្សារៀនសូត្របញ្ញាអត់រីកទេនៅតែក្តៀបអញ្ចឹងឯងយកទៅធ្វើអីមិនកើតទេយើងមើលមនុស្សកើតមកសកលគ្នាយើងបានសិក្សារៀនសូត្រនៅទីក្រុងកូនអ្នកស្រែដែលគ្នាខ្វះសមត្ថភាពអត់បានរៀនអាយុប្រហែលតែគេកើតឆ្នាំបែបតែគ្នានោះទៅធៀបមើលទៅយើងចេះដឹងអីបណ្ណាអ្នកនៅចេះដឹងអីបណ្ណាតាមបានរៀនអត់ទៅដឹងអីទេយើងរៀនបើចេះពីការរៀននឹងឯងវិជ្ជាហ្នឹងមានតែគេឲ្យឈ្មោះភូមិសិក្សាអនុវិទ្យាល័យវិទ្យាល័យសកលវិទ្យាល័យមហាវិទ្យាល័យហ្នឹងបានតែនឹងកុំទម្លាក់ចោលសោះសំពុះពៀហែលឲ្យដល់ត្រូវឆ្លងឲ្យដល់ត្រូវទើបជាគ្រឿងទីពឹងរបស់ព្រះយើងធ្វើជីវិតយើងឲ្យថ្លៃថ្លាខ្ពង់ខ្ពស់ហើយប្រពុតលោកបញ្ជាក់ប្រាប់ទៀតនៅថាមនុស្សមិនមែនថោកទាបប្រពូជប្រជាតិប្រត្រកូលទេហើយមនុស្សក៏មិនមែនខ្ពង់ខ្ពស់ប្រពូជប្រជាតិប្រត្រកូលដែរមនុស្សថោកទាបប្រអំពើដែលគេធ្វើអាក្រក់ទេដោយកាយវាចាចិត្តមនុស្សខ្ពង់ខ្ពស់ប្រគេធ្វើអំពើល្អដោយកាយវាចាចិត្តនឹងជាពាក្យទូលមានរបស់ព្រះពុទ្ធយើងគិតមើលទៅមានហេតុមានផលទាំងអស់មានហេតុមានផលទាំងអស់ពាក្យទូលមានព្រានបដៅរបស់ព្រះពុទ្ធសត្វតែប្រកបដោយហេតុដោយផលទាំងអស់អ្វីដែលមិនមានហេតុផលព្រះពុទ្ធសាសនាព្រះពុទ្ធអត់ទទួលយកទេព្រោះព្រះអង្គមានបញ្ញាមើលមនុស្សនៅលើពិភពលោកទាំងអស់អរគ្នាហើយទី1ពុទ្ធសាសនាទី2ព្រហ្មញ្ញសាសនាទី3គ្រីស្ទានសាសនាទី4មូស្លីមសាសនាធំសាសនាធំទាំង3នេះទាំង4នេះសម្រាប់សាសនាព្រាហ្មណ៍គ្រីស្ទានមូស្លីមទ្រឹស្ដីរបស់ព្រះស្របគ្នាតែមួយទេខុសគ្នាតិចតួចទេរីឯទ្រឹស្ដីរបស់ពុទ្ធគឺប្រឆាចពីសាសនាដទៃមើលគ្នាមិនឃើញទេអត់ចិត្តគ្នាទេអានឹងសូមជម្រាបចឹងព្រោះសាសនាដទៃគេនិយាយថាជីវិតរបស់មនុស្សនៅក្រោមឥទ្ធិពលរបស់អាទិទេពទាំងអស់សាសនាដទៃ3ហ្នឹងមេសាសនាសតអាទិទេពនៅលើឋានសួគ៌ទាំងអស់អត់មានទេណាអត់មានមនុស្សទេណាដោយសាសនាព្រាហ្មណ៍មានអីសូនរាជព្រះព្រំពួកព្រាហ្មណ៍ជាមនុស្សទេគ្រាន់តែនាំពាក្យរបស់ព្រះមកប្រាប់មនុស្សទេសាសនាគ្រីស្ទានព្រះយេស៊ូវជាមនុស្សសាវកទេនាំពាក្យរបស់ព្រះយេហូវ៉ាយកមកប្រាប់មនុស្សសាសនាមូស្លីមមូហាម៉ាត់ជាមនុស្សទេនាំពាក្យរបស់ព្រះអាឡោះតាឡាមកប្រាប់ដល់មនុស្សសាសនាទាំង3គឺអតិទេពដូចគ្នាទាំងអស់មនុស្សអ្នកផ្សាយសាសនាតែសាសនាពុទ្ធអត់មានទេពុទ្ធក៏ជាមនុស្សអញ្ចឹងព្រះធម៌អត់មានរូបទេជាទ្រឹស្ដីបរិយ័តព្រះសង្ឃមានរូបដូចគ្នារតនត្រ័យពុទ្ធសាសនាមានពុទ្ធពធព្រះសង្ឃមានរូបពីរចង់បានអីឲ្យសមព្រះទីពឹងព្រះជាម្ចាស់ជីវិតទាំងអស់គឺតែបានមានពិធីបន់ស្រន់បួងសួងសូមឲ្យព្រះប្រទានអីឲ្យមនុស្សក្នុងសាសនាហ្នឹងគេជឿអញ្ចឹងឯងបន់ស្រន់បួងសួងចង់បានអីសូមព្រះអាសបន់ស្រន់បួងសួងហ្នឹងជាហេតុហើយប៉ុន្តែមិនដែលឃើញផលអ្វីដែលខ្លួនសុំព្រះឲ្យឃើញព្រះយកមកឲ្យអត់ទេវាមានតែហេតុអត់ផលពុទ្ធសាសនាអត់ទទួលយកទេអានឹងមានហេតុផលវាមានតែហេតុអត់ផលមិនឃើញដល់ស្ដេចដៃឃើញពេតឃើញតែមនុស្សនឹងធ្វើការដូចតែគ្នាធ្វើការធ្វើងារដូចតែគ្នាដែរអត់បានទទួលអំណោយឲ្យពីព្រះទេនេះបានថាមានហេតុគឺការសុំទីពឹងព្រះឲ្យប្រទានឲ្យតែផលពីព្រះឲ្យមកអត់បានទេនេះវាចឹងអានេះគេថាជំនឿ
មានតែហេតុវាអត់ផលប្រពន្ធលោកអត់ទទួលយកទេលោកច្រើនចោលហើយអត់ពេតវាក្រិនតែជាជំនឿហើយពូជប្រពន្ធនៅក្រមសាសនាព្រាហ្មណ៍ឯនៅឥណ្ឌាព្រាហ្មណ៍មានឥទ្ធិពលលើពូជប្រពន្ធមនុស្សទាំងអស់នៅលើឥណ្ឌាហ្នឹងតែដល់ក្រោយមកប្រពន្ធលោកមានបញ្ញាលោកពេលនេះមើលទៅឃើញថាដូចវាអត់មែនពេតដោយបញ្ញាឃើញហេតុពេតលោកបដិសេធចោលពុទ្ធសាសនាអបសាសនាដតីគេហៅថាសាសនាជាអតិទេពគេនិយមអតិទេពហ្នឹងបានជាមានពាក្យនិយាយថាព្រហ្មលិខិតព្រះព្រហ្មទៅសេប្រវត្តិរូបមកឲ្យមនុស្សគ្រប់តែគ្នាហ្នឹងឲ្យអ្នកនេះទៅកើតជានេះជានោះឲ្យទៅសេឲ្យស្រេចមនុស្សមកកើតមកស្ពាយយកឯកសារដែលព្រះព្រហ្មចារឲ្យមកមានបបាក់ធ្វើអីហ្នឹងគេហៅព្រហ្មលិខិតតែព្រះពុទ្ធសាសនាលោកថាទេមែនទេលោកថាកម្មលិខិតវាខុសគ្នាណាហើយព្រហ្មលិខិតនិងកម្មលិខិតបើយើងយកបញ្ញាមកមើលឃើញឲ្យជាក់ស្ដែងនៃបញ្ញាគឺយើងទទួលយកមិនបានណាព្រហ្មលិខិតយើងទទួលយកបានតែកម្មលិខិតភាសាបាលីវាមានផលវិបាកសម្រាប់យើងទៅទៀតបើអត់បានរៀនបាលីសោះមិននឹងកម្មថាម៉េចមិននឹងលិខិតថាម៉េចណាបាលីទាំងអស់នៅមានផលអាក្រក់មួយសម្រាប់យើងហ្នឹងពាក្យកម្មភាសាបាលីប្រែជាខ្មែរថាអំពើការងារដែលយើងធ្វើបាលីថាកម្មលិខិតគឺអំពើដែលយើងធ្វើឯងកត់ត្រាសម្គាល់ជោគវាសនាឲ្យយើងទៅជានេះជានោះឯនោះសម្រាប់ខ្លួនឯងហៅកម្មលិខិតសាសនាព្រាហ្មណ៍គេថាព្រះសម្រាប់ឲ្យសាសនាពុទ្ធថាមនុស្សសម្រាប់ខ្លួនឯងជោគវាសនាខ្លួនឯងនោះសម្ដែងថាអញ្ចឹងសម្រាប់ជោគវាសនាហ្មងឥឡូវទាំងអស់គ្នានេះជានិស្សិតសាកលវិទ្យាល័យឥឡូវរៀនមកតាំងពីថ្នាក់បឋមដល់វិទ្យាអនុវិទ្យាល័យឥឡូវដល់សាកលវិទ្យាល័យត្រូវចាប់ជំនាញអញ្ញាយអ្នកណាស្រឡាញ់អីមុខវិជ្ជាអីសម្រាប់ឲ្យជ្រើសរើសស្រឡាញ់ខាងច្បាប់ទៅរៀនច្បាប់ទៅស្រឡាញ់ខាងធនាគារទៅរៀនធនាគារស្រឡាញ់ខាងពេទ្យទៅរៀនពេទ្យស្រឡាញ់ខាងច្បាប់រៀនស្អីទាំងអស់អាហ្នឹងឯងដែលសម្រាប់ជោគវាសនាខ្លួនឯងគ្មានអ្នកណាសម្រាប់ឲ្យទេទទួលខុសត្រូវខ្លួនឯងគិតមើលតែមែនទេព្រះព្រហ្មឯងមកប្រាប់ឲ្យយើងទៅរៀនពេទ្យហ្នឹងព្រះព្រហ្មឯងមកប្រាប់ឲ្យយើងទៅរៀនធនាគាររៀនច្បាប់ហ្នឹងអត់ទេណាកុំល្ងងអាហ្នឹងពុទ្ធសាសនាយកពីរឿងដែលឃើញជាក់ស្ដែងទាំងអស់គ្នារឿងដែលមិនជាក់ស្ដែងអត់យកទេអានេះសំជំរាបចឹងពុទ្ធសាសនាជាសាសនាបញ្រៀនមនុស្សឲ្យធ្វើការងារទេមិនបានបញ្រៀនមនុស្សឲ្យដើរសំគេទេបានបញ្រៀនឲ្យមនុស្សដើរពឹងគេទេទ្រឹស្ដីក្នុងពុទ្ធសាសនាទាំងអស់យើងសិក្សាទៅបើសោកស្ដាយទៅទាំងអស់គ្នាមិនបានរៀនបានសិក្សាបើឡើយអាត្មាប្រាប់ដឹងហើយក៏បីព្យាយាមរៀននៅសាសនាពាក្យទូលមានព្រះបដាប្រពុតថាប្រពុតលោកបញ្រៀនឲ្យធ្វើអីសេះបញ្រៀនឲ្យធ្វើការហ្នឹងអ្នកណានៅស្ងៀមមិនបានឥឡូវអាត្មាគិតទាំងអស់គ្នានិយាយគិតឲ្យគិតពីត្រឹមនេះសារទៅក្រោយវិញគិតត្រឹមតែហ្នឹងអង្គុយសារទៅក្រោយវិញសួរថាអ្វីដែលយើងចេះដឹងមកដល់ទល់បច្ចុប្បន្ននឹងចេះពីណាឲ្យចេះពីណាមកធ្វើឲ្យបំចេះតែពីខ្លួនឯងកាយវាចាចិត្តរបស់ខ្លួនធ្វើទាំងអស់អត់មានណាឲ្យទេគិតមិនមែនទេណាទោះបីយើងមករៀនក៏ជាការងាររៀនជាការងារកម្មមួយហើយរកទ្រព្យរកសម្បត្តិអីក៏ជាកម្មមួយការងារសិនបើយើងនិយាយតែបល័យវាមិនយល់បានជីវិតរបស់មនុស្សទាំងអស់ត្រូវមានជំនឿ4យ៉ាងដែលមិនខុសជំនឿ4យ៉ាងនៅលើโลกនេះ4យ៉ាងអត់ខុសទេជំនឿទី1បល័យថាកម្មសទ្ធាសទ្ធាប្រែថាជំនឿជាកម្មគឺអំពើការងារហ្នឹង
ឲ្យជឿការងារទី2វិបាកសទ្ធាជឿផលរបស់ការងារតែធ្វើហើយត្រូវតែឲ្យផលចឹងទី3កម្មសកតាសទ្ធាជឿថាមនុស្សនៅលើពិភពលោកត្រូវតែធ្វើការបើមិនធ្វើការអត់រស់ទេការងារជារបស់មនុស្សត្រូវធ្វើការងារដោយកាយដោយវាចាចិត្តឥឡូវទាំងអស់គ្នាពិនិត្យមើលទៅមនុស្សនៅលើសកលលោករស់បានដោយសារការងារនោះជាសេចក្តីពិតដែលទៅជែកអត់បានទេបើថាព្រះប្រទានឲ្យនឹងមិនដឹងថាទេនឹងឃើញតែម្នាក់ឯងអាត្មាអត់ឃើញព្រះយកមកឲ្យអាត្មាមិនជឿទេបើថាខ្លួនឯងជឿតែព្រះឲ្យគេជឿទៅប៉ុន្តែអាស្រ័យអាត្មាជឿថាមនុស្សនឹងធ្វើការថាកម្មសកតាសទ្ធាមនុស្សត្រូវតែធ្វើការដាច់ខាតមិនធ្វើអត់បានទេអត់រស់បានទេអានឹងជាបញ្ញត្តិជាសច្ចធម៌កម្មនឹងជាវាមិនរួចឃើញណាដែលមិនធ្វើអីនោះអានេះកម្មសកតាទៀតត្រូវជឿថាមនុស្សត្រូវតែធ្វើការជាតិណាក៏ត្រូវតែធ្វើដែរទោះបីជនជាតិគេថាព្រះជួយក៏ឃើញមនុស្សនឹងមិនណែនេះគេថាធ្វើការចង្ងឹបអានឹងធ្វើខ្លាំងជាងទៅទៀតពួកអឺរ៉ុបសេចក្តីពិតបានបើយើងវិភាគតាមទ្រឹស្ដីថាអ្នកណាក៏ដោយឲ្យតែជឿថាលើការងារធ្វើការងារអ្នកនឹងកាន់ពុទ្ធសាសនាដោយមិនដឹងខ្លួនអានឹងកាន់ពុទ្ធសាសនាដោយអត់ដឹងខ្លួនទេព្រោះពុទ្ធថាមនុស្សឲ្យធ្វើការតែយើងអត់ដឹងថាពុទ្ធបង្រៀនអញ្ចឹងទេដល់យើងទៅធ្វើការថាកាន់ពុទ្ធសាសនាដោយមិនដឹងខ្លួនណាកាន់ពុទ្ធសាសនាមិនដឹងខ្លួនអានេះសូមជ្រាបអញ្ចឹងនេះរឿងពេតពុទ្ធបង្រៀនឲ្យធ្វើការទេណាតែខុសពីការងារអត់ទេអានឹងទី3ទី4តថាគតពោធិសទ្ធាជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធព្រះពុទ្ធជាមហាអ្នកប្រាជ្ញជាមហាទស្សនវិទូជាអគិទស្សនវិទូជាកម្ពូលអ្នកប្រាជ្ញនៅលើពិភពលោកហងអត់មានពុទ្ធអត់មានងងនេះណាសេចក្តីល្ងងលោកកំចាត់អស់ហើយបើពុទ្ធលោកមានបញ្ញា5មួយថាចក្ខុឧត្តបាតិបញ្ញារបស់លោកឃើញច្បាស់ដូចភ្នែកយើងមើលឃើញកន្លែងចឹងទី2ញាណណាំងឧត្តបាតិលោកដឹងពិតប្រកបច្បាស់លើអត់មានអីដែលល្អៀងដែលខុសទេទី3បញ្ញាដែលដឹងមិនខុសមិនភ្លាត់ដឹងអត់ខុសអត់ភ្លាត់ទេទី4វិជ្ជាបញ្ញាកំចាត់សេចក្តីសង្ស័យអត់មានសង្ស័យអីទេទី5អឡោកោបញ្ញាភ្លឺស្វាងកំចាត់សេចក្តីងងឹតគឺពុទ្ធអត់ល្ងងទេចេះអស់ហើយពេលសួរតើព្រះអង្គត្រាស់ដឹងនៅលោកទាំង3លោកទី1សង្ខារលោកដែលកន្លែងដែលប្រជុំតុបតែងសង្ខារទាំងឡាយស្មៅវើដើមឈើរុក្ខជាតិដីទឹកភ្លើងខ្យល់ដូចជ្រាបដីទឹកភ្លើងខ្យល់សាសនាដទៃគេថាព្រះអតិទេពបង្កើតពុទ្ធថាទេអានឹងបង្កើតខ្លួនវាតែធម្មជាតិមានណាបង្កើតបែបតែគេវាខុសគ្នាបើតើនឹងនិយាយអត់បានទេបើនិយាយរឿងនោះវាវែងឆ្ងាយទេអស់ម៉ោងឯងម៉ោង10លើហើយមិនស្រួលអត់ឆាន់ហើយម្ល៉េះហើយមិនសក់ចិត្តអត់ចង្ហាន់ទេសក់ចិត្តតែបញ្ចប់បើសង្ស័យនិយាយថ្ងៃក្រោយណាត់នេះជួបទៀតនិយាយពីរឿងទឹកដីភ្លើងខ្យល់អ្នកណាបង្កើតអូអានឹងកាន់តែច្បាស់ទៀតសាសនាដទៃគេថាអតិទេពបង្កើតទឹកដីភ្លើងខ្យល់បានធ្វើអីគេទៅបួងសួងក្រុងប៉ូលីសសុំអតិទេពឲ្យប្រើប្រាស់ទឹកដីអានេះពុទ្ធបដិសេធគ្មានអាណាបង្កើតអានោះបង្កើតខ្លួនវាពាក្យថាធម្មជាតិគឺរបស់នោះកើតខ្លួនឯងអត់មានណាបង្កើតទេគាត់ទៅប្រាប់ប្រដឹងចឹងហៅសង្ខារលោកព្រះអង្គជ្រាបបាននៅសង្ខារប្រជុំតុបតែងសត្វលោកដែលទៅដល់ខ្យល់ដឹងខ្ទេចខ្ទីអស់កំណើតវាមកពីណាអីពីណាវិញនិយាយសត្វតែមានហេតុផលគ្រប់គ្រាន់ទេព្រះអង្គសម្ដែងទី2សត្វលោកដឹងកំណើតភូមិឋានរបស់សត្វលោកដែលត្រូវកើតហ្នឹង
មានឋានមនុស្សឋានសួគ៌នរកប្រែតអីលោកដឹងប្រភពទាំងអស់ប៉ុន្តែនេះវាហួសវិស័យដែលយើងអាចដឹងបានច្រើនកាលក៏យើងមិនជឿប្រពុតនឹងទៅទៀតប៉ុន្តែគេនេះមានបញ្ញាគេជឿទៅចេះណាទៅដឹងហួសប្រពុតរត់ទៅកុហកណាអានឹងយើងអត់ដឹងយើងមើលសំបីតែមេរោគដែលកើតក្នុងខ្លួនយើងមេរោគខ្លះយើងមើលដោយភ្នែកយើងអត់ឃើញតែមានគ្រឿងបញ្ចាំងអតិសកុមទោះកែវគេយកមកពង្រីកបានមើលឃើញរវើកយើងមើលភ្នែកយើងធម្មតាអត់ឃើញទេយ៉ាងណាមិញវត្ថុខ្លះវាហួសវិស័យដែលយើងមើលឃើញមានតែពុទ្ធដែលលោកមើលឃើញនោះដឹងហ្នឹងឃើញទេគេអ្នកមានបញ្ញាគេជឿបញ្ញាត្រាស់ដឹងរបស់ពុទ្ធដឹងទីកើតរបស់សត្វលោកទី3ឱកាសលោកដឹងប្រទេសដែលវាលំហដាច់ចេញពីគេគ្មានអីទៅទេលលីងក្បេងគេឱកាសលោកជ្រាបបានអស់លោកទាំង3ដោយបញ្ញាញានេះបានតែជឿ4នឹងអត់ខុសទេជឿនឹងមិនខុសទេបើអ្នកដែលជឿជំនឿ4គឺសត្វតែអ្នកមានបញ្ញាអានេះសពឲ្យជ្រាបចឹងឥឡូវនិយាយមួយទៀតរឿងបញ្ចប់មក10 20ហើយរឿងមួយដែលបញ្ចប់បញ្ជាក់ឲ្យច្បាស់លើយកទៅគិតសាសនាដតីគេថាទេវតាប្រកែកជាងមនុស្សប្រអិនប្រព្រំប្រកែកជាងមនុស្សតែពុទ្ធបដិសេធថាអត់ទេនៅលើዛញបញ្ចប់បន្តិចសិនមកគេខិតទៀតហើយនៅថាសំពី3ម៉ាត់ទៀតនិយាយហួសបន្តិចក៏បានដែរចាំមកពីសម្រាប់សំឆានណាកណាឈប់ទៅកណាទៅឆាន់នោះព្រះអង្គនិយាយទៅចង់បញ្ជាក់ម៉ែមកជាឲ្យច្បាស់មកតែម្ដងម្ដងឯងហ៎ឥឡូវលើកអតេអហរដែលពុទ្ធថាមនុស្សប្រកែកជាងទេវតាអានោះចង់បញ្ចប់ហើយនៅថានៅលើដីក្រោមមេឃគ្មានណាប្រកែកជាងមនុស្សទេលោកប្រាប់តែអញ្ចឹងប្រាប់យើងច្បាស់លើចាបានលោកប្រាប់ហេតុថាដែលមនុស្សប្រកែកយ៉ាងណាខ្លះថាទេវតាផ្អិនប្រព្រំកើតតែពីមនុស្សចំណុចនិយាយពីចិត្តរបស់មនុស្សមាន4ថ្នាក់ចិត្តថ្នាក់ទី1ហៅកម្មាវិជ្ជាកុសលចិត្តជាកុសលមានមេត្តាករុណាចេះសង្គ្រោះចេះអាណិតអាសូរដល់ជីវិតមនុស្សសត្វមានធ្វើទានជាដើមប៉ុន្តែវាជីវិតវាជាប់កាមគុណ5រូបសម្លេងក្លិនរសសម្ផស្សជីវិតមនុស្សជាប់អានឹងឯងបេះមិនបានទេពួកអានឹងដែលអស់ជីវិតទៅកើតក្នុងឋានសួគ៌ទេវតា6ជាន់ក្នុងឋានទេវតា6ជាន់ជីវិតរបស់ទេវតានិងមនុស្សអត់ខុសគ្នាទេទេវតាមនុស្សមានប្រពន្ធមានកូនមានស្ដីអីមកហូបអាហារប្រើប្រាស់ឯទេវតាមានដូចគ្នាទាំងអស់ប្រពន្ធកូនអីតែវាប្លែកគ្នាត្រង់ថាអ្វីដែលជារបបនោះយើងត្រូវផលិតធ្វើដោយកម្មការងារបានស្អីអញ្ចឹងតែទេវតាអត់មានទេប្រើរបស់ទឹកទេវតាចង់បានអីក៏នឹកទៅរបស់នោះវាកើតគេហៅទឹកដោយសារបុណ្យអានិសង្សក៏នៅមនុស្សហ្នឹងគេបានធ្វើទានរសាសិលមានមេត្តាករុណាហ្នឹងអស់ជីវិតទៅកើតសានសួគ៌6ជាន់ចិត្តថ្នាក់ទី2គេហៅរូបាវិជ្ជាកុសលចិត្តឬរូបាវិជ្ជាកុសលភូមិពួកហ្នឹងអ្នកចម្រើនសមថកម្មដ្ឋានសមាធិកម្មដ្ឋាន40អប់រំចិត្តរបស់ខ្លួនរំដោះចិត្តខ្លួនឲ្យរួចចេញពីនិវរណៈធ្វើ5នឹងកិលេសដែលគ្រប់គ្រងចិត្តចិត្តយើងអត់មានសេរីភាពទេធម្មតាហ្នឹងដល់គេចរសមាធិគេរំដោះចិត្តគេចេញពីអាណានិគមរបស់កិលេសមកចិត្តមានពន្លឺភ្លឺស្វាងថាតែចិត្តស្ងប់កើតបៃតិបឋមឈានកើតបៃតិចិត្តគឺសេចក្តីឆ្អែតកាយឆ្អែតចិត្តកើតឡើងកាយក៏សុខចិត្តក៏សុខគ្មានក៏ក្រៅរំពើអីទេឈានរូបឈានហ្នឹងមាន5ឈានទី1ទី2ទី3ទី4 5មានកម្រិតខ្ពស់ទាបជាងគ្នាដូចនិស្សិតដែលសិក្សាយ៉ាងឯងថ្នាក់ចាំទី1មិនទី2មិនខ្ពស់អញ្ចឹងពួកនឹងដល់អស់អាយុទៅកើតក្នុងឋានព្រំមានរូប16ជាន់ចិត្តថ្នាក់ទី3អ្នកដែលអប់រំចិត្តដោយសមាធិដែរប៉ុន្តែគេហៅអរូបឈានគេចម្រើនគេមិនយករបស់មានរូបមកជាទីតាំងចិត្តទេ
គេយកអាកាសទៅទេរហូតហើយគេបរិកម្មថាអាកាសអនន្តោអាកាសអនន្តោទីរហូតហើយអត់មានអីប្រមាណដល់សម្រាប់ឈានទៅអរូបឈានកាលណាអស់ជីវិតទៅកើតក្នុងឋានព្រំអត់រូប4ជាន់ព្រំទាំងមានរូបអត់រូប20ជាន់ពួកព្រំគ្មានភេទស្រីប្រុសអីទេក៏មិនបរិភោគអាហារដែលព្រំជីវិតព្រំតាំងនៅបានឯសាបៃតេហ្នឹងអានិសង្ឃកម្លាំងឈានដែលចម្រើនបង្កើតបៃតេត្រត្រយចិត្តទី4លោកុត្តរចិត្តជាចិត្តរបស់ព្រះអរហន្តមានព្រះសម្មាសម្ពុទ្ធជាដើមលោកុត្តរចិត្តបានន័យថានិព្វានកិលេសអត់មានសល់ទេកិលេសមាន3ក្រុមកិលេសក្រោធគ្រាតកិលេសជិនកណ្ដាលកិលេសចិនល្អិតកិលេសក្រោធគ្រាតកម្ចាត់ដោយសិលកិលេសកណ្ដាលកម្ចាត់ដោយសមាធិកិលេសចិនល្អិតកម្ចាត់ដោយបញ្ញាធ្វើដែលព្រះអង្គសម្ដែងសម្រាប់លាងកម្ចាត់កិលេសអស់កិលេសលេងអត់មានទេចិត្តស្អាតធេងដូចជាឧបមាមិនដូចទឹកសមុទ្រដែលទៅកំពង់សោមទេទាំងអស់គ្នាហ្នឹងទៅក្រោយទៅពិនិត្យមើលទៅពីមុនមិនដឹងប្រពន្ធលោកថាចិត្តព្រះអរហន្តស្អាតដូចទឹកសមុទ្រអត់ដែលមានធូលីកកលំអងអីនៅក្នុងទឹកហ្នឹងទេអត់មានទេណាលោកវាវាយបលិចអស់ក្រាបថ្លាឆ្វេងទៅកញ្ចក់ស្អាតបរិសុទ្ធចិត្តព្រះអរហន្តដូចគ្នាអញ្ចឹងឯងចិត្តនេះអស់កិលេសអាធូលីទុកដូចជាកិលេសបើលោកកំចាត់អស់ឥឡូវនិយាយថាលោកនេះអស់កិលេសចិត្តលោកល្មិចថាព្រះអរហន្តលោកមិនចេះភ័យចេះខ្លាចចេះទូមមនុស្សចេះតក់ស្លុតអ្វីនឹងអ្នកណាមួយដែលយកគ្រឿងអាវុធមកកំហែងគំរាមមានដាវលំពេងកំភ្លើងមកគំរាមសម្លាប់លោកក៏ដោយសេចក្តីស្លាប់ក៏ដោយលោកអត់មានដែលចេះភ័យចេះខ្លាចតក់ស្លុតអីទេសេចក្តីត្រេកអររីករាយនឹងទ្រព្យនឹងសម្បត្តិយសស័ក្តិអីក៏មិនមានអស់អញ្ចឹងព្រោះអ្វីដែលធ្វើឲ្យភ័យខ្លាចឲ្យរីករាយគឺកិលេសហ្នឹងហើយវាអ្នកទទួលហ្នឹងធ្វើឲ្យកក្រើករំពើងញាប់ញើដល់លោកកំចាត់អស់ហើយអត់មានអីទេស្កប់ទេអត់មានឲ្យចូលមកឲ្យកក្រើករំពើងនឹងនិយាយពីទឹកចិត្តព្រះអរហន្តហើយមួយយ៉ាងទៀតនិយាយធ្លាក់ដល់មហូបអាហារទៀតញោមញាតបើមហូបអាហារអីទៅប្រគេនលោកឆាន់ដល់ប្រគេនលោកឆាន់រួចហើយចង់ដឹងថាមហូបខ្លួនឯងនៅឆ្ងាញ់ទេស្នាដៃខ្លួនឯងសួរលោកទៅបបពេទ្យប្រគុណម្ចាស់ព្រះអង្គឆាន់មហូបអាហារទៅមានឲ្យជារសឆ្ងាញ់អីទេសួរលោកថាអញ្ចឹងបើជាបឋិជនដូចជាអាត្មាជាប្រសង់ក្តីញោមញាតតែក៏ដែរតែគេសួរអញ្ចឹងអាចលើកស្ងាយគេប្រើលើកដៃតាមអឺរ៉ុបទៅលេខមួយឲ្យឆ្ងាញ់ប្រកាសនិយាយអានឹងគេបញ្ជោទំយើលោកទៅលើកចិត្តអ្នកម្ចាស់ទៀតឲ្យគេសប្បាយចិត្តដើម្បីឲ្យគេទៅឲ្យលោកសពតិយកទៅប្រគេនលោកឆាន់ទៀតធ្វើទៀតអានឹងអញ្ចឹងតែព្រះអរហន្តអត់ទេណាអត់មានឆ្លៃរឿងឆ្ងាញ់មិនឆ្ងាញ់ទេសួរលោកនោះថាចម្រើនពោញោមអាហាររបស់ញោមក្រិនតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅបានទេក្រិនតែត្រោត្រង់រូបកាយជីវិតឲ្យត្រោនៅបានអត់មានពាក្យថាស្រឡាញ់អត់ពាក្យថាឆ្ងាញ់មិនឆ្ងាញ់ទេព្រះអរហន្តលោកឆ្លើយចឹងសំបីជីវិតលោករស់នៅទៀតលោកមិនត្រេកអររីករាយការរស់នៅទេអានោះលោកមិនទាន់បរិនិព្វានខណ្ឌជីវិតនៅសួរថាលោកសប្បាយចិត្តទេការរស់នៅបើយើងសប្បាយហើយណាបានរស់នៅព្រះអរហន្តអត់ទេលោកធាឧបមាដូចជាកម្មករទៅស៊ីឈ្នួលគេបំរើគេរងចាំតន្ទឹងឲ្យតែ30ថ្ងៃនឹងមកដល់មួយខែនឹងបានទទួលតម្លៃការងារដែលខ្លួនធ្វើគឺបៀវត្សហ្នឹងឯងយ៉ាងណាព្រះអរហន្តលោករងចាំតែកាលដែលបរិនិព្វានមកដល់ទេអានេះអញ្ចឹងយើងគិតមើលមកអ្នកណាប្រកែកជាងមនុស្សមកប្រពន្ធលោកសំដែងប្រាប់អញ្ចឹងបើមិនមានមនុស្សធ្វើល្អទេវតាប្អិនប្រព្រំក៏មិនមានព្រះអរហន្តក៏មិនមានដែរអត់មានឥឡូវយើងមើលគ្រឿងឧបករណ៍ប្រើប្រាស់បច្ចុប្បន្នក្នុងលោកីនេះឃើញយន្តហោះដែកទងន់រាប់តោនដែកលើមេឃដូចជាខ្លែងដែលក៏ក្មេងបង្ហោះលេងខែអាសាច់ក្តឹកចឹងមកអាយន្តហោះស្មានស្រាលណាម្ចាស់ថ្លៃហើយខណៈខ្លួនវានៅទងន់ប្រហែលតោនទេមនុស្សទៅជីទៀតបន្ថែមទងន់ដាក់មនុស្សមានអីវ៉ាន់ដាក់នៅប្រហែលតោនោះហោះលើមេឃស្រាលស្កើ
เนี่ยได้กระเป๋าตึกตำงวนรับตะเต้าได้ตึกตีดกระเป๋าตึกทำสมาสรานะนึ่งประมาณตอนดักตำเน่งมาทงตำเน่งวีมวยมือต้องมาบ้องสาวกันนะประดับสตูเรื่องมาดักลานมวยมาลานใส่เวงนึ่งประมาณเนอะดักตรีนึ่งประมาณเอ็ดนักดักเลยใช่ดักฉลองกัดป่าวาลสมดฉลองทวีปมอตีได้ตึกดังใหญ่จ้ะมวยที่กระรึงฉลองเป็นจังมือขนมสลายระยืนนั่นนะแดนมือโปวินมือประมาณแปดโดมเคยปีเดิมมาแล้วมือเคยนึกออกกันนี่เห็นได้ตั้งแต่มือเคยการรูปไอ้ชื่อไอ้มือต้องเคยสลายว่าไปเปลี่ยนมารอยชนะม้วนมือว่ามันเคยแต่ชื่อจับเจาะจับการขนมเกท่าอารุติเปรี้ยน้ำมาจับมอเปิดเตาทบเตามือว่ามันเคยออนไลน์แต่เพียงแค่ท่าได้แล้วมีจำตัวเป็นตัวระเนี่ยตานะเป็นมือเคยแต่ชื่ออันนั้นอาจารย์ตูรสาปราครบตะเนียยังมีได้บานก็ได้กับบราบาดได้ปันนังเตะโตงเนียบ้านมาไปพบโลกเคยรูปลือสำเร็จบ่ในกันแต่เลิกอเตียหอส่วนตาอันเนี้ยนั่งเนี่ยนาเธอเนี่ยหน้าเนี่ยเธอนั่งหอมากันมาบ่มันมโนนี่ปปนเราเลิกอเตียหอตัวกรรมนะนั่งตัวกรรมกลางเนี่ยได้มันเลยเธอขอบปีมันเนื้ออัดเมนนาเธอเตไปบอกปนังเราแต่ชื่อถ้าเปรี้ยมาเธอเอาที่มันนั่งทำไมแต่มันปะบานใหญ่เนี่ยที่เต้เพื่อปนังไงนั่งใหญ่นั่งใหญ่ปีพุทธศาสนาพุทธลบริมันเนื้อเอาใจแต่มันบริเอาละงวงแต่สบายเนี่ยอันนี้ชื่อเปรี้ยสัตมันเนื้อละงวงแต่ชื่อแต่เปรี้ยเอากันแรงมวยเกียรท่ามวยพุทธโลสมได้เต้ยปูมันเนื้อละงวงไงtừ sâu văng từ nhìn là nó ai chấm nửa cái miền hai phò ai chấm nửa miền phò cái chấm nửa ăn hai phò đó thưa luôn ai chẳng slap thành nhà này giờ mà ỏi dân là ngonแต่bây giờ miền Pành nhà tôi chưa nắm mà thưa luôn anh chẳng ngọc riêng luôn anh thà đọt bạc nhà bát bên đây nhà nào mà plom mà ỏi à thôi ta luôn đấy Pành đang chào nào san tay tít đầm mông đập môi hay rư đây để dây nó bị chả Pành na ta má cái thân địa sập này sát ta Pànhวันnày giờ lấy thưa là bà bột tao sẵn đây ai Pànhวันsập nghĩa chắp tao tua ban chỉ ti bầm bọt này miền Pành nhàแต่บ่มันเนื้อละงองอัดตัวบานเด้ยายสลับอัดบานเด้เนาตาอาจำเนื้อขมิ้นให้พ่อนังเองในสลับพูดตัวบานทำเมียนจำเนื้อตัวบานบัญชาซ้ำบัญชาสักได้เตรียมประปันนังติเจ้าตกปีเรากาปกินบ่อังขังกลายลงเมียนสังกัดไอ้กาไอ้ตีปาธรรมะตะชันในตัวไอ้ลงใหญ่เจ้าอะไรมันเอาไปจับแต่สองจูนโปสับซาตกาไอ้นี่เส้นกรุบรูปถึงอ้อจำรานลุเลือปัญญาสเกลาไว้เชียพุทธศาสนาได้ประพุทธตรองสำแดงปรับคือมันยาธรรมันนำมันใหญ่ต่างอ้อมันมาจอมนั่นคือประพุทธสำแดงต่างอ้อเม่นกำเนิดปัญญาโวหาธรรมะเต้นะแต่ตัวซาธรรมะแต่ธรรมะตามประพุทธแต่ธรรมะมันตัดดังไอ้แต่ปรีนมาจำปัญญาโยมันใหญ่จะตามประพุทธแต่บาธรรมะใหญ่ตัวเตือชันกรมสอบอาตมาแต่สอบอาตมาโดยจะสอบประพุทธได้บาธรรมะตามประพุทธธรรมะได้ไหมนั่นอย่างอันนี้เชียร์สกัดเป็ดเชียร์มหาโตสนะวิตูนเอาเลือโลกได้ตรงบ้านสำแดงปรับโดยยึดบริษัทหนึ่งเจ้าสมสกัดเตรียมปนังไงเปล่าสมไปจับสกัดเนี่ยสมอนุโมทนา